បាទសូមបន្តទៀតហើយចម្រើនពរដល់សិក្ខាកាមនៅក្នុងបន្ទប់សិក្សាទាំងអស់គ្នាទី2នៃសប្តាហ៍ទី9ដែលផ្សាយចេញពីវត្តមនីរតនារាមខេត្តពោធិ៍សាត់កាលពីម្សិលមិញគឺញាតិញោមសន្ទនាគ្នាជាមួយថ្មហ្នឹងបងលើកឡើងទៅនឹងចំណុចពិសេសរបស់សំឡេងដែលការចេញពីចិត្តនឹងឧតុថ្មអាប់ដេតឲ្យទៅជាមេរៀនមួយស្លឹកនឹងតែម្ដងនឹងឲ្យដល់តែកន្លែងនេះថ្មលុបចោលខាងក្រោមដែលសារថ្មយកដំបងថ្មទៅសេះតែបន្តិចនឹងយកមកបញ្យលណាដល់បញ្យលទៅញញោមចាប់អត់បានហើយឆ្ងល់វែងឆ្ងាយទៅក៏ចេញជាមួយស្លឹកនឹងមកអញ្ចឹងថ្មក៏សម្រេចសម្រួលយកមួយស្លឹកនឹងណាជាអន្តបត្តិមេរៀនដូចតែពីម្សិលមិញដែរហ្នឹងណាញញោមអានឲ្យគិតបន្តិចអានឲ្យគិតតិចទៅគីឡូចាប់នៃបានអញ្ចឹងណាអឺដូចជាញោមកំលៀងហ៎ពូញោមអត់តាន់អត់យល់នឹងចំណុចហ្នឹងចំពោះញោមមិនដែរកណាមចាក់គ្រូអឺមុនហ្នឹងសួរអ្នកមានសុភានេះដែរគាត់បញ្យលឲ្យចឹងទៅអឺកណាគាត់ថាចាប់បានតិចតិចចាំទៅស្លាយមុខមុខទៀតឲ្យស្អាតដោយសារយុគមិញចាក់គ្រូក៏លើកមកដែរថាកន្លែងហ្នឹងគាត់នៅបញ្យលខ្លះពួកអីមេរៀននៅខាងក្រោមទៀតបែងចែកថាយ៉ាងម៉េចយ៉ាងម៉េចអីចឹងហ្នឹងចាប៉ុន្តែក៏គួរតែយល់ពីហ្នឹងទៅក៏ល្អដែរទៅដល់ខាងមុខហ្នឹងពាក្យចឹងចឹងខ្មែរអត់ទៅសេះមកទៀតទេគឺមានតែពាក្យជាភាសាបាលីណែអាចនឹងនិយាយយកអត់ឲ្យជន់ស្លាយគ្នាចឹងខ្មែរគិតថានេះជានៃសម្រាយទៅដល់ខាងក្រោមឈ្មោះបាលីទាំងអស់ណែដូចថ្មបង្ហាញវិមសាមិញតិចតិចចឹងកណ្ដាមចាក់គ្រូអឺដូចជាកលែងក្អកនេះក៏ចេញពីចិត្តដែរដោយសារវាចេញតាមវិជ័យវិញ្ញាណតាមមាត់ចឹងមែនចាក់គ្រូពីព្រោះជួនកាលក្អកយើងអត់បានតាំងចិត្តទៅវាលំអកកោវាមកតម្រងវាអញ្ចឹងតម្រងមែនយើងតាំងចិត្តឲ្យវាក្អកទេកលែងនេះញោមកំលៀងនេះអតិពីដែលញោមលើកឡើងមិញបងអញ្ចឹងបើសិនជាវាអត់តាកតងជាមួយនឹងវិជ័យវិញ្ញាណទេពេលក្អកហើយវាការចេញពីចិត្តវាមានត្រឹមតែសត្យនិវកៈកលាបៈអញ្ចឹងចង់ដឹងចាំថ្មបង្ហាញឈ្មោះបន្តិចទៅពីកន្លែងផ្សារមិញអញ្ចឹងពេលយើងរៀនមកដល់កន្លែងនេះចេញមកសពាកអញ្ចឹងទាំងអស់សពាកបល័យអញ្ចឹងចាំថាចាំឈ្មោះរូបនឹងគឺសំខាន់មែនទែនតែម្ដងនេះកន្លែងចិត្តចេកលាបៈទី2នេះសត្យនិវកៈកលាបៈណាកលាបៈដែលក្រុមរូបមាន9ដែលតាកតងជាមួយនឹងសំឡេងហើយសម្លេងឡើយនេះវាពាក់ព័ន្ធជាមួយនឹងការអត់បញ្ចេញវាចាទេប៉ុន្តែវាកើតចេញពីចិត្តដែរដូចសម្លេងស្ងាមសម្លេងអីឬក៏សម្លេងក្អកសម្លេងអីហើយទៅដល់មកខាងក្រោមនេះឈ្មោះថាវិជ័យវិញ្ញាណសត្យកកលាបៈលោកចាកន្លែងតែក្នុងអាការក្អកការអីហ្នឹងអាហ្នឹងវានៅក្នុងអានេះអាវិនិភពគ្រូ8កលាបៈមានចំនួនប៉អានឹងអតិតងមួយកែនិយាយដូចក្អកនេះអានឹងមានអីប៉អេះគាត់ម្ចាស់កាត់រូបមួយតាមានអានឹងបើចូលមកដល់វិជ័យវិញ្ញាតរូបនេះអានេះញោមមានអានេះវាមាន3ហ៎ណែវាមានសតិលូតាវាមានទី2ទី4ហើយនឹងទី6វាមាន3ចំណែក
បាទអាពីចំណែកនេះគឺតាកតងមួយការនិយាយទាំងអស់តាកតងទៅនឹងវិច័យវិញ្ញាតឥឡូវនេះអត់តាកតងជាមួយនឹងវិច័យវិញ្ញាតទេបើចូលកន្លែងអាទី4ហើយនឹងទី6នេះអានឹងបានតាកតងជាមួយនឹងវិច័យវិញ្ញាតហើយវិច័យវិញ្ញាតនេះគឺអត់ពាក់ព័ន្ធមួយការកកាអីទេការកកាអីយើងមិនចាត់ជាវិច័យវិញ្ញាតតែបើលក្ខណៈដូចយើងនិយាយកំហែមគ្នាដូចថាអាហ្នឹងស្ងៀមអានឹងគឺចាត់ចូលជាវិច័យវិញ្ញាតវិញព្រោះចិត្តនឹងញ៉ាំងឲ្យកើតឡើងដោយភាសាបែបដូចយើងនិយាយថាអូអូរបៀបឆឹងណាអានឹងក៏វិច័យវិញ្ញាតដែរប៉ុន្តែលក្ខណៈដូចការពិចិត្តដែរប៉ុន្តែលក្ខណៈភើលក្ខណៈអឺក្អកក្ដាស់អីហ្នឹងអានឹងអត់ចាត់ជាវិច័យវិញ្ញាតទេតែប៉ុណ្្នឹងចឹងខ្ញុំកណ្ណចក្រគណអឺសុំអឺកលហើយអឺបើលក្ខណៈដូចជាអឺហាច់ឈីវាលំអស់ចំអស់ចឹងទៅវាជួនកាលយើងដើរទៅវាមានស្អីមកប៉ះអញ្ចឹងឬមួយក៏ក្លិនអីមកវាហាច់ឈីអញ្ចឹងអាហ្នឹងវាចូលនៅទី2ដែរមែនអត់ចិត្តទៅឲ្យតែពាក្យប៉ុនឲ្យតែពាក្យប៉ុនមួយចិត្តយល់ពាក្យថាពាក្យប៉ុនមួយចិត្តទេខ្ញុំពាក្យប៉ុនមួយចិត្តដោយសារតែវត្ថុនឹងមានជីវិតហើយបងអឺហើយមួយទៀតឃើញចាស់គ្រូដាក់ថាផ្ទះដៃវានៅក្នុងឧតោផ្ទះដៃហ្នឹងមិនចិត្តឲ្យផ្ទះមិនចឹងចាស់គ្រូអឺកន្លែងហ្នឹងវាជាកាយវិញ្ញាណទេកាយវិញ្ញាណទេតួរបស់ចិត្តដែលកើតនៅជាមួយនឹងពួកកាយវិញ្ញាណហើយចិត្តវិញ្ញាណបជាដៃឲ្យផ្ទះប៉ុន្តែសំឡេងពេលឮឮចេញពីដៃឬក៏ឮចេញពីតួរបស់ចិត្តនេះឲ្យឮឮចេញពីដៃបើឮចេញពីដៃអញ្ចឹងហើយទៅកន្លែងនេះលោកចាត់ជាពួកសំឡេងដែលកើតចេញពីឧតុណាវាកើតពីក្នុងរាងកាយដែរដូចសំឡេងគោពោះសំឡេងសមុកសំឡេងទៀះដៃសំឡេងផ្ទាត់ម្រាមដៃអីអានឹងក៏ចាត់ចេញជាពួកដែលធួរដែលកើតពីឧតុដែរឧតុដែរវាខុសពីសំឡេងក្អកសំឡេងដកដង្ហើមដូចសំឡេងដកដង្ហើមសំឡេងកណ្ដាស់អីនេះវានៅក្នុងអាទី1នៅដូចញោមថាចុះបើសិនជាដៃអីវាអីមកប៉ះអានឹងក៏វាមានកម្លាំងចិត្តណាកម្លាំងចិត្តដែរចុះញាតិញោមដែលឃើញពេលខ្លះញាតិញោមចង់កដាស់តែញាតិញោមអាចទ្រាំបានណាអាចអត់ឲ្យវាកដាស់បានណាចិត្តនេះបជារូបមិនឲ្យវាកដាស់អញ្ចឹងកណ្ណាតែចិត្តមានកម្លាំងខ្សោយហើយវាបោកផ្សំជាមួយនឹងពួកឧតុជាបច្ច័យជាអីចឹងទៅវាធ្វើឲ្យយើងកដាស់យើងអីប៉ុន្តែលក្ខណៈពេលដែលកដាស់ពេលដែលក្អកហ្នឹងកលែងហ្នឹងគឺជារូបដែលកើតអំពីចិត្តគ្រាន់តែវាមានឧតុជាបច្ច័យពាក្យថាឧតុជាបច្ច័យឧទាហរណ៍ដោយអាកាសធាតុដូចអីចឹងញោមកំលៀងឬក៏អឺមានស្អីមកហុយទលីអីចូលប៉ះចំហុយទៅធ្វើឲ្យក្អកធ្វើឲ្យកដាស់ចាសំលេងក្អកសំលេងកដាស់ទាំងអស់នោះគឺវានៅទី2នេះហៅថាសតិនិវេកកលាបៈណាតួរបស់សំលេងហ្នឹងមកមានតែ9ហ្នឹងទេហើយវាជាចិត្តទុពលវាអត់មានកម្លាំងខ្លាំងទេដែលធ្វើឲ្យរូបនឹងកើតឡើងមកបើសិនជាចូលមកដល់កលែងវិច័យវិញ្ញាណសតិកកលាបៈអាហ្នឹងចិត្តរៀងទុពលរៀងខ្ជិលដែរលក្ខណៈសោធលក្ខណៈអីដែរប៉ុន្តែវាលក្ខណៈអត់ច្បាស់លាស់តែលក្ខណៈចិត្តឲ្យមិនសើសុបាយដកសុបាយចិត្តអីអញ្ចឹងរូបវាកើតឲ្យគ្រប់ទេតែខាងលើនេះដឹងតែតាកតងជាមួយនឹងសัตว์មានជីវិតឯណាញោមកំលៀងណែជួនកាលយើងគិតថាមកពីទូលីហុយមកប៉ះច្រមុះធ្វើឲ្យយើងកដាស់អញ្ចឹងគួរណាស់តែវាកើតពីអូតូថាមិនមែនទេអាកន្លែងនោះវាគ្រាន់តែអូតូជាបច្ច័យឯងដែលវាមកប៉ះរូបនឹងទៅវាធ្វើឲ្យប្រតិកម្មប៉ុន្តែតួចិត្តនៃបញ្ជាជួនកាលពេលខ្លះយើងអត់ចង់ឲ្យវាកដាស់យើងញីជួនកាលចិត្តរបស់យើងអាចអត់ធ្មត់បានអីបានឃើញអានេះយើងអាចកំណត់អាកន្លែងនឹងយកមកពិចារណាក៏បានដែរប្រថារូបនេះវាមានចិត្តកម្លាំងចិត្តនឹងវាទុពលនឹងអញ្ចឹងវាបង្កើតរូបបានត្រឹមតាម9ទេដែលធ្វើឲ្យរូបនឹងកដាស់ឬក៏ក្អកឬក៏លក្ខណៈពេលដកទាំងហាមិនអញ្ចឹងហើយដល់ទៅការពីឧតុកន្លែងទៀះដៃនៅកន្លែងនេះនេះសតិនិវកៈ
លាបៈនេះអញ្ចឹងជួនកាលយើងច្រឡំដល់ពេលដែលយើងចែកបរមត្ថធម៌គណៈពេលដែលចិត្តទួចិត្តបជាកាយកាយនៅលើកដៃតែទេតែពេលដែលសំឡេងវាកើតក្រោយដៃទេមែនទេញោមវាកើតក្រោយអាការលើកដៃនឹងអញ្ចឹងវាមិនមែនជាកម្លាំងបោះចិត្តទៅប្រកាសសំឡេងលាន់ឮចេញពីដៃទេដោយសារយើងមើលទៅវារៀងលឿនវារៀងជាសង្វាក់ថ្មច្រឡំតាពាក្យសង្វាក់ផលិតកម្មមើលទៅវារៀងមានចលនាបែបរៀងលឿនវារៀងរហ័សហើយធ្វើឲ្យយើងច្រឡំទៅនឹងបញ្ញត្តិនឹងទៀតទៅវាចាយយត់ដៃកណាកណាមចិត្តយល់កន្លែងហ្នឹងហើយមួយទៀតយុមិញកណាចាប់អរំឃើញលោកគ្រូផូលីគាត់លើកមកថាអាកន្លែងចេញពីក្នុងកាយសត្វហ្នឹងលក្ខណៈតើយើងឃើញផ្ទាល់នៅផ្ទាល់ហើយយុមិញចាប់អរំថាបងផងម្នាក់គាត់សួរថាចូលបើនៅផ្ទាល់តែកណាចូលបើនៅផ្ទាល់ដែរប៉ុន្តែនៅឆ្ងាយដូចពូថាអ្នកចិត្តខាងគាត់ឆ្លោះគ្នាអញ្ចឹងយើងឮយើងឮអាហ្នឹងតែយកឃើញមុខគាត់ទេអត់ឃើញមុខគាត់ទេអានឹងមិនវិញចឹងអានឹងក៏ហៅថាស្ដាប់ផ្ទាល់ដែរស្ដាប់ឮផ្ទាល់ដែរគាត់ថាសំឡេងវារៀងឆ្ងាយអានឹងក៏ឮផ្ទាល់ដែរសំឡេងរៀងឆ្ងាយសំឡេងដែលយើងកំពុងតែឮនេះសំឡេងនេះកំពុងតែនិយាយនឹងគឺកាត់ពីចិត្តរបស់គាត់តែបើសិនជាគាត់ឆ្លោះគ្នាគាត់ like ដាក់តាម Facebook យើងមិនមែនឮគាត់ផ្ទាល់ទេយើងឮគាត់តាម Facebook យើងឮផ្ទាល់ទេឮផ្ទាល់ពី Facebook វិញអញ្ចឹងអាតួសំឡេងដែលកាត់ចេញពីទូរស័ព្ទហ្នឹងវាមានកាត់ចេញពីមនុស្សហ៎ហ្នឹងមកគេហៅថាសំឡេងបើខាងក្រៅវាកាត់ចេញពីឧតុទៅវិញចឹងហើយយើងកំលៀងកណាចាប់រូចាប់បានអញ្ចឹងបើកណាកំលៀងចាប់បានកណាអបគុណអញ្ចឹងហ្នឹងហើយហើយសន្តានេះនេះមិនសមមិញរៀងវល់ច្រើនហើយថ្មបានកាត់វីដេអូសារឡើងវិញទៅថ្មដាក់តែកន្លែងដែរអត់ឲ្យវិញឆ្ងាយនេះថ្មដាក់កន្លែងនេះគ្រាន់តែដាក់ជារូបភាពឯងហើយអត់មានអីត្រូវសន្តានលើកឡើងបន្តមកទៀតទេគ្រាន់តែដាក់ទៅដើម្បីទុកជាមេរៀនព្រោះតំណឹងថ្មគាត់ថាសំខាន់ដែរមើលទៅឃើញញញុំចាប់អារម្មណ៍កន្លែងហ្នឹងណាអញ្ចឹងចាំទៅដល់កន្លែងសមុទ្រឋានទាំង4ថ្មនឹងបំបែកកម្មចិត្តឧតុនិងអាហារដែលវាជាអ្នកដើរតួដ៏សំខាន់ដែលយើងនិយាយថាជាសង្កតៈធោសង្កតៈធោរបស់រូបធោហ្នឹងគឺអា4ហ្នឹងឯងវាអ្នកបង្កើតវាអ្នកផលិតឲ្យចេញជារូបមកដែលជីវិតញញុំរស់នៅប្រចាំថ្ងៃជាប់នៅក្នុងរូបហ្នឹងណាជាប់ក្នុងរូបជាប់ក្នុងសម្លេងខ្លាន់រូបផាតពៈទៅវាញ៉ាំងអំណាចនៃតណ្ហាឲ្យកើតឡើងតួរបស់លោកភៈហ្នឹងក៏តែជារូបតណ្ហាសតតណ្ហារះសតណ្ហាជាដើមនឹងណាអញ្ចឹងថ្មដាក់នឹងខៃឡូញញញោមជាប្រយោជន៍ដល់ការសន្ទនាទៅអាចយកទៅ review សារឡើងវិញយកទៅរំលឹកសារឡើងវិញហើយបូកភ្ជាប់កន្លែងនេះនេះហ่าចាំញោមជួយ screen ដាក់ចូលក្នុងក្រុមទៅយកទៅមើលសារឡើងវិញបន្តិចហើយដូចថ្មថាអញ្ចឹងតំណឹងយើងស្គាល់តែពាក្យអញ្ចឹងសិនណាតាមតែពេលដែលយើងចូលទៅដល់ខាងមុខដូចថ្មបង្ហាញ slide មិញបញ្ញលបៀមអញ្ចឹងឯងញញោមចឹងតើយល់ពីអានឹងសិនណាគ្រាន់ថាកន្លែងខ្លះបើញាតិញោមចាប់មិនតាន់បានទេក៏ចាំតែចាប់ឲ្យមុខទៀតក៏បានគាត់ថាបើយើងកន្លែងណារៀងសំខាន់ណាស់ថ្មរៀងញិចបន្តិចហើយបើនេះថាគួរតែញាតិញោមគួរតែចងចាំដែរព្រោះតែមុខយើងអត់សូវបាក់និយាយគ្នានេះកន្លែងដែលត្រូវបន្តហ្នឹងហេតុនៃការនិយាយចេញជាសំឡេងហេតុនៃការនិយាយចេញជាសំឡេងហ្នឹងវាមានហេតុរបស់វាតួរបស់រូបធម៌របស់យើងហ្នឹងនិយាយរួមទៅអត់ខុសពីវិទ្យាសាស្ត្រទេញាតិញោមតាមមើលវិទ្យាសាស្ត្រនិយាយពី vocal box ពាក់ព័ន្ធជាមួយនឹងកន្លែងបំពុងសំឡេងក្នុងការនិយាយអញ្ចឹងណាឬក៏ហៅថា vocal cords កន្លែងហ្នឹងកន្លែងសម្រាប់ធ្វើឲ្យសំឡេងហើយគេមានថតជាវីដេអូរុញតួកាមេរ៉ាតូចៗនឹងបញ្ចូលទៅអាកន្លែងពេលដែលយើងនិយាយមកវាលាន់សំឡេងឮចេញពីហ្នឹងមកទៀត
និយាយរួមទៅអត់ខុសជាមួយធម៌ព្រះអង្គគេខ្លះថាគេបែបបញ្ញត្តិរបស់ព្រះអង្គបញ្ញត្តិផងពលដោយបរមត្ថផងដែលហេតុតួរបស់សសម្ភារៈតួរបស់សំឡេងដែលនៅក្នុងអង្គងកសាញ់អង្គងកនឹងទៅសសម្ភារៈនឹងវាអត់មានអីទៅជាតួនឹងវាទៅជាត្រឹមតែជាធាតុធាតុទឹកដីភ្លើងខ្យល់មានត្រឹមតែជាមហាភូតរូបនិងឧបាទិរូបដែលផ្គុំគ្នាឡើងចឹងឯងដែលព្រះអង្គថាយើងលះអាការប្រកាន់ឡើងនោះនេកាលបុគ្គលពលពាក្យណាមួយពាក្យអីក៏ពាក្យទៅណាសំឡេងដែលកើតឡើងព្រោះចិត្តណាដែលយើងនិយាយមិញសំឡេងដែលលឺចេញពីចិត្តពលគឺការលន់ឮនៃវាចាណាសំឡេងដែលលន់ឮតាមការនិយាយប្រព្រឹត្តទៅមួយអិលើដោយឋានដែលពងកញ្ចក់កន្លែងកើតសំឡេងមានកជាដើមអញ្ញញុំតាមបែបអ្នករៀនបាលីឋានរបស់អក្សរមានប្រមាណកន្លែងនេះមាន5មាន6ញុំពីនេះកណ្ណារីថាคลิกឋានរបស់អក្សរពោវាមានករណៈរបស់អក្សរមានឋានរបស់អក្សរណែអាត្មាមាន6លោកចាពោបើមិន5ទេ6ដូចកន្លែងកើតពីកកើតពីក្នុងពីដានកើតពីក្បាលកើតពីថ្មិញកើតពីអណ្ដាតប្រព័ន្ធមកអីចឹងណាញោមអានឹងមែនទេកណ្ណាពោចឹងវាមានទាំងអស់ដូចជា6ហើយក្នុង6ហ្នឹងគឺបំបែកទៅជាអីករណៈអក្សរទៀតឯងណាប៉ុន្តែក្រានចេះគាត់ថាកលែងភាសាបាលីលោកគ្រាន់តែប្រាប់ថាតួសំឡេងដែលយើងនិយាយកខកេខេងហ្នឹងវាចេញវាច្បាស់ប្រកបទៅនៅទៅទុំនៅតណាវាមានសំឡេងទៅទុំឯងគាត់ថាសំឡេងហ្នឹងបើយើងនិយាយទៅវាលាន់ឮទៅចំកលែងណាដោយអង់គ្លេសគេរៀនចឹងដែរបងចំការគេប្រើចុងដាតចំការគេប្រើសំឡេងហ្នឹងវានៅលើពីដានចំការគេប្រើសំឡេងនៅអមសាងខាងដាតនៅចុងដាតនៅក្រោមដាតអីក៏មានណានៅរបៀបអញ្ចឹងនឹងករណៈគ្រឿងធ្វើសំឡេងមានពីដានជាដើមឃើញទេពលគឺកិរិយាប៉ះគ្នានៃបតវិធិតអញ្ចឹងពេលដែលសំឡេងយើងនិយាយចេញពីកំពង់កមកឬចេញពីក្នុងខ្លួនយើងមកគឺតួបោះសំឡេងដែលពេលតែជាវិច័យវិញ្ញាណហ្នឹងវាមានសំឡេងលាន់ឮហ្នឹងគឺវាតួអាសំឡេងវានៅចំកន្លែងប្រពងកំពង់កហ្នឹងគ្រាន់ថានៅពេលហ្នឹងទៅលោកបែងចែកទៀតពោះសំនៀងនៃការនិយាយភាសាជំនឿអក្សរបត់បានគៀថែពេលយើងពោលទៅជួនកាលអណ្ដាតរបស់យើងក៏លាស់ទៅវាសំឡេងហ្នឹងវាទៅជះនៅកន្លែងពីដានជួនកាលវានៅចុងអណ្ដាតជួនកាលវានៅចុងប្របោមាត់របៀបជានៃតង់នៃការនិយាយទេកន្លែងនេះហើយវាមិនមែនជាលក្ខណៈសំខាន់ដែលយើងត្រូវយកមកវិភាគក្នុងបរិមាណធម៌នឹងទេគាត់នឹងថានៅពេលដែលសំឡេងចេញមកពីបំពង់កមកវាលន់ឮមកគឺដោយអំណាចនៃតួបោះបតវិធិតប៉ះគប់គ្នាអញ្ចឹងថ្មខ្លាចអត់ដឹងថាតើបតវិធិតនឹងប៉ះគប់គ្នានឹងស្អីគេនេះថ្មដាក់រូបនេះមកញាតិញោមណាដាក់រូបនេះមកគឺសំខាន់ណាថ្មមានវីដេអូទៀតមានវីដេអូជា animation គេធ្វើស្អាតក៏មានហើយមានវីដេអូជាមនុស្សប៉ិនក៏មាននៅពេលដែលគេសល់ឡាកាមេរ៉ាចូលទៅខាងក្នុងហ្នឹងនេះអាប្រទេសសំឡេងដែលនៅចំកន្លែងកំពង់កយើងហ្នឹងនៅពេលដែលយើងអត់បាននិយាយទេអាប្រទេសហ្នឹងគឺវា close វាបិទហ្មងនេះណាតែនៅពេលដែលយើងនិយាយអញ្ចឹងវាត្រុលវាបុកគ្នាអញ្ចឹងសំឡេងវាខ្ទាល់លឺចេញប៉ុណ្ណឹងមកប៉ុន្តែនៅពេលដែលអណ្ដាតរបស់យើងក្លោះកវិចកវិចទៅហើយចិត្តរបស់យើងជានិមានសញ្ញាមានអីទៀតឧទាហរណ៍ថ្មនិយាយភាសាខ្មែរទៅអាទូរបស់សញ្ញាខ្មែរតាមពីតូចតាមពីកើតមកនៅតែជាមួយជនជាតិខ្មែរភាសាខ្មែរទៅរູ້ចឹងហ្មងអូអ្នកបរទេសទៅអញ្ចឹងអូអ្នកអត់ដោយថាញាតិញោមជនជាតិខ្មែរទេចង់និយាយភាសាអង់គ្លេសច្បាស់ហើយចិត្តរបស់យើងប្រកបណាស់គឺព្យាយាមគិតតួរបស់ចិត្តហ្នឹងតួវិធើការមួយសញ្ញាធ្វើការមួយបញ្ញាអីចឹងទៅវាព្យាយាមធ្វើឲ្យយើងគិតធ្វើឲ្យយើងទិញធោះធ្វើឲ្យយើងសូត្រធោះធ្វើឲ្យយើង
និយាយភាសាអីផ្សេងផ្សេងបានទៀតណែប៉ុន្តែពេលដែលសម្លេងវាហល់ងល់ចេញមកត្រុលត្រុលត្រុលហ្នឹងវាជាតួសម្លេងស្អាតសុទ្ធស្អាតប៉ុន្តែអាតួអណ្ដាតអណ្ដាតរបស់យើងហ្នឹងគឺអាចកលាស់កវិកវត្តចោះកិច្ចលេខការលេខការទៅវាបោកផ្សំមិនតែប៉ុណ្្នឹងទេវាមានអបោះវាប្រមាណកលិកកលុកទៀតតែថ្មអត់បញ្ហាញញឹមអស់គ្រាន់តែឲ្យឃើញថាសន្ទះដែលតាកតូននឹងការបញ្ចេញសម្លេងគឺនៅកន្លែងហ្នឹងហើយដែលគេដាក់អញ្ចឹងគឺយើងមើលពីលើទៅតាមពិតវាមានរូបចែកនេះកន្លែងយើងបញ្ចេញសម្លេងពេលនិយាយមកលូត្រុលត្រុលត្រុលណាតែដល់វាមានតួអណ្ដាតតួអីមកជួយឲ្យលោះជួយកវែងជួយកវាត់ទៅវាចេញជាតង់ថ្មីបែបថ្មីអស់នេះបងនេះញញឹមឃើញអត់នេះនេះយើងមើលពីចំហៀងណែយើងមើលពីចំហៀងណែទាំងថ្មទាំងញញឹមអីអត់អាចទៅវិភាគបែបវិទ្យាសាស្ត្រអីលម្អិតជ្រៅជ្រះគ្រាន់តែឲ្យមើលណែអាកន្លែងសន្ទះដែលយើងហៅថាកន្លែងនៃឧបករណ៍មួយម្ដុំហ្នឹងពណ៌លឿងហ្នឹងណែអាហ្នឹងគឺវាមានស្អីផ្សេងផ្សេងផ្សេងទៀតហើយវាមានអាកន្លែងលលួសបហាបហាមកលលួសលលួសញ៉ៃលឺចេញមកអាកន្លែងហ្នឹងឯងបងណែចាំថ្មរួចចាំថ្មដាក់វីដេអូហ្នឹងឲ្យមើលហ្នឹងគ្រាន់តែប្រាប់ថាសម័យអត់ឃើញចំការបាក់ថ្វីប៉ះបាក់ថ្វីមិញអាតួកន្លែងដែលវាទៅបៀតនៅកន្លែងពងកហ្នឹងដូចថ្មបរិហាអញ្ចឹងអានៅកន្លែងហ្នឹងសាក់តួសាច់និងសាក់សាក់សម្ភារៈបាក់ថ្វីនៅម្ដុំហ្នឹងណែអញ្ចឹងសម្លេងនៅពេលដែលនិយាយមកគឺវាផុលចេញវាហ្នឹងមកដល់វាខ្ទួទៅវាត្រុលត្រុកខ្ទប់គ្នាចេះទាំងសម្លេងគឺវាលន់មកហ្មងណែចិត្តនេះពជាឲ្យរូបឲ្យនិយាយសម្លេងហ្នឹងមកហើយវាកាត់តាមវិជ័យបញ្ញត្តិហ្នឹងអញ្ចឹងហើយបានជាកន្លែងវិជ័យបញ្ញត្តិហ្នឹងលោកបោកគ្នាទៅនឹងលហុតាអីថែមទៀតបើសិនជាចិត្តសុបាយចិត្តមិនសុបាយអីចឹងតែបើកន្លែងណាដែលអត់វិការរូប3ទេវាមានប្រកដីធម្មតាណារបៀបចិត្តដែលទុពលលើជាដានដូចមកបញ្យលពីខាងដើមអញ្ចឹងណាអញ្ចឹងនេះយើងថ្មខ្លាញ់ញញមកដឹងថាបានអីមិនអបតវៃបបតវៃហ្នឹងគឺអាតួសាច់ហ្នឹងវាប៉ះគ្នាហ្នឹងដូចរូបដែលថ្មបង្ហាញមិញហ្នឹងពេលដែលយើងអត់និយាយគឺវាបិទចិត្តឆឹងអញ្ចឹងទៅពេលដែលយើងចាប់ផ្ដើមនិយាយចិត្តមកគឺអារូបហ្នឹងវាធ្វើការហ្មងចិត្តនេះវាខ្ញុំថាវាវិស័យយើងដែលយើងអាចត្រឹមថាចិត្តនេះបង្កើតឲ្យមានសម្លេងហ្នឹងចេញមកអញ្ចឹងណាញាតិញោមប៉ុន្តែវាសម្លេងហ្នឹងគឺវាមានអាស្រ័យទៅចិត្តវាប៉ះគប់គ្នារវាងបាក់ថ្វីនិងបាក់ថ្វីទៀតហ្នឹងហើយដែរការនៅក្នុងខ្លួនមនុស្សការនៅក្នុងរាងកាយសัตว์ណែអញ្ចឹងពលគឺកិរិយាប៉ះគ្នានៃបាក់ថ្វីធាតដែលកើតប្រុសចិត្តប្រព្រឹត្តទៅនៅត្រង់កជាដើមកំរើកឃើញទេអាកន្លែងហ្នឹងណែមានវីដេអូតែចាំមកដាក់ញញឹមមើលថាវីដេអូនេះជាប់ copy ដែរមិនអាចឃើញដែរបងក្នុងបតវ័យធាតត្រង់កជាដើមដែលមានចិត្តគ្រប់គ្រងកាត់ឡើងក្នុងអីកតិឋាននៃកន្លែងនេះណែក្នុងកតិឋានឋានគឺកណែខន្តជៈកន្លែងកនេះដែលថ្មបញ្យលមិញហ្នឹងជាដើមសំឡេងដែលកាត់ពីចិត្តនោះរមែងចូលដល់ភាពជាពាក្យនោះនោះអញ្ចឹងសម្រាប់ដែលការពិចិត្ររមែងចូលដល់ភាពជាពាក្យហ្នឹងមានន័យថាចិត្តអ្នកបជាមកចង់ឲ្យនិយាយពាក្យអីចេញពាក្យហ្នឹងទៅឧទាហរណ៍ថាខ្ញុំសិក្សាព្រះធម៌ឃើញទេតួរបស់ចិត្តនេះពីគប់ឲ្យនិយាយអញ្ចឹងញញុំអញ្ចឹងតួរបស់សម្លេងគឺវាចេញមកវាមានតង់អញ្ចឹងតែថាវាអាស្រ័យកអាស្រ័យអណ្ដាតនេះដូចពីខាងដើមរៀបរាប់អំពីដោយឋានហើយនឹងដោយករណៈហ្នឹងតាមបំណងអាការៈផ្សេងផ្សេងនៃការឡើងជាមួយនឹងខ្លួនមួយទៀតបត់នឹងជញ្ជនៈចឹងបត់ក៏ដោយជញ្ជនៈក៏ដោយដែលការឡើងពីការផ្គុំពាក្យបញ្ចូលគ្នាក្នុងការនិយាយមិនលឺចេញមកដោយអក្សរផ្សេងផ្សេងផ្គុំបញ្ចូលគ្នាមកដោយពាក្យថ្មនិយាយរៀបរាប់អីជាដើមចឹងណា
ដែលអ្នកនឹងគឺបន្លឺសម្លេងសេចក្តីនោះនោះដល់អ្នកស្ដាប់ទាំងឡាយដែលសម្លេងចូលដល់អាការៈផ្សេងផ្សេងពោលគឺអាការៈនិយាយនោះឈ្មោះថាវិច័យវិញ្ញាណអញ្ចឹងអាគណៈមន្តកម្រាក់និយាយលវើកលវើកលវើកមានសម្លេងមកដែរហ្នឹងអានឹងគេហៅថាវិច័យវិញ្ញាណវិច័យវិញ្ញាណហ្នឹងវិញ្ញាណទៅរុកយើងនឹងទៅរៀននៅខាងក្រោមពីរូបផ្សេងទៀតណាគ្រាន់ថាកន្លែងនេះតួបោះសម្លេងដែលវាកើតពីចិត្តគឺវាពាក់ព័ន្ធជាមួយនឹងវិច័យវិញ្ញាណណាដែលបញ្ចេញមកតាមវាចាណាទៅក្នុងនេះអាត្មាទាញដាក់យកមកណាអញ្ចឹងតែប៉ុណ្្នឹងឯងសរុបមកស្រាយនេះមកគ្រាន់ថាតួសម្លេងគឺវាកើតចេញពីបតវិធិតប៉ះបតវិធិតតែប៉ុណ្្នឹងដូចរបៀបដូចវិទ្យាសាស្ត្រណាចាំអាត្មាដាក់វិទ្យាសាស្ត្រឲ្យមើលអញ្ចឹងថាអាត្មានៅតែជ្រះថ្លាក្នុងមេរៀនព្រះអង្គវាអត់នៅតែទំនើបនៅតែអាចពិសោធន៍បានគឺអស្ចារ្យអស្ចារ្យមែនទែនណាហើយលក្ខណៈតិចតុកៈរបស់សត្យារម្ម1សតបដិហណៈបដិហណៈលក្ខសំទោស1សតបដិហណៈអ្នកលក្ខណាំងមានការប៉ះខ្ទប់និងសតបសានជាលក្ខណៈអញ្ចឹងលក្ខណៈរបស់វាតួសម្លេងហ្នឹងគឺវាតែប៉ះខ្ទប់និងចក្ខុអសតបសានគឺតួរបស់ប្រសាទរុកតួតិជាហ្នឹង2សតវិញ្ញាណសៈវិស័យភវរៈសੰងមានភាពជាអារម្មណ៍ឲ្យសតវិញ្ញាណជាកិច្ចអញ្ចឹងវាដើរតួជាអារម្មណ៍តួនាទីរបស់គេគឺដើរតួជាអារម្មណ៍របស់សតវិញ្ញាណដូចមកឧបមាថាញោមសុភ័ណ្ឌជាភរិយារបស់ញោមរតនៈឃើញទេអញ្ចឹងមកគូរបស់គាត់ហ្នឹងគឺដើរតួនាទីអញ្ចឹងណាអញ្ចឹងតួរបស់សតិអារម្មណ៍នឹងវាដើរតួនាទីជាអារម្មណ៍របស់សតវិញ្ញាណដល់ចំពោះតែម្ដងណាញាតិញោមហ្នឹងហើយប៉ុន្តែចាំយើងចូលទៅដល់ពីបញ្ញាទ្វានិងមโนទ្វាយើងនឹងបំផែកពួកអានឹងទៀតឲ្យចេញថាតើចិត្តណាដែលវាដឹងអារម្មណ៍បានច្រើនដឹងបានមិនបានមិនទៀតតើនេះដល់ចំពោះគឺណាគឺសតវិញ្ញាណ3តាសេវៈកោចរៈបច្ចប់បច្ចប់បឋានងមានភាពជាទីគោចររបស់សតវិញ្ញាណនោះឯងជាផលអញ្ចឹងវាជាទីទទួលយកទីតាំងរបស់សតវិញ្ញាណសតវិញ្ញាណក៏វាត្រាច់ទៅកាន់អារម្មណ៍នឹងដែរហ្នឹងហើយវាត្រាច់ទៅកាន់អារម្មណ៍នឹងដែរអញ្ចឹងហើយផលរបស់វាគឺណាសម្រាប់នៅសតវិញ្ញាណគឺមានតួរបស់សតិអារម្មណ៍នឹងឯងជាអារម្មណ៍ដែលប្រកាសចំពោះសតវិញ្ញាណទី4ចតុមហាភូតានាំងសំទោសម្ដងទៀតទី4ចតុមហាភូតបតតថានាំងមានមហាភូតរូប4ចហចិត្តអញ្ចឹងបាទមានតួមហាភូតរូប4ទេតួរបស់សម្លេងក៏វាអត់ទៅកើតអត់មានកន្លែងកើតជាមួយព្រោះយើងដឹងហើយថាសតិរមនេះជាឧបាទិយរូបវាអាស្រ័យនឹងមហាភូតរូបអញ្ចឹងមហាភូតរូបនឹងឯងជាបណ្ដុំមួយដែរជាហេតុចិត្តដ៏សំខាន់ដែលធ្វើឲ្យរូបនឹងឯងទៅតោងហើយទៅកើតជាមួយណាអញ្ចឹងស្ទួរសម្លេងដែលលន់លឺចូលដល់ទេជាញាតិញោមនោះវាអត់មានតួបតវីវាកាជាមួយទេយើងក៏អត់ដឹងដែរហើយតួសម្លេងដែលវាកាជាមួយនឹងដែលអាត្មាបង្ហាញស្លាយពីមុនដែលយើងថាវាមានរូបដល់ទៅ9រូបណាតួរូបដែល9រូបដែលជាតួសម្លេងឧទោថាសម្លេងដែលឮចេញពីការទេះដៃចូលទេជានឹងចោះនេះអញ្ចឹងសម្លេងដែលកាត់ពីដៃដែលឮចូលទៅជាតិហ្នឹងគេហៅថាសតិអ្នកវិកកលាបៈគណៈពេលដែលសម្លេងវាយើងនិយាយហាក់បីដូចជាម្ដុំតែវាច្រើនណាយើងមើលវាអត់ឃើញតែរូបធម៌ហ្នឹងប៉ុន្តែវាមានជាប្រភេទសម្លេងអញ្ចឹងតែម្ដងហើយវាកាត់ជាមួយនឹងពួកអវិនិភោគរូប8
ក្នុងនោះវាមានមហាភូតរូប4វណ្ណៈកន្ធៈនិងរាសៈនិងឲ្យជាមួយទៀតណាហើយបូកជាមួយនឹងសត្វតេខ្លួនវានឹងវាបានទៅជា9រូបអញ្ចឹងហើយទៅវាមានរលកសំឡេងហ្នឹងគឺទៅប៉ះគប់នឹងសោតៈប្រសាទរូបរបស់យើងធ្វើឲ្យយើងនឹងឮសំឡេងហ្នឹងហ្នឹងអញ្ចឹងហ្នឹងហើយអញ្ចឹងរូបធម៌ហ្នឹងគឺវាកើតឡើងដោយសភាពនៃបរមត្ថរបស់វាគឺបែបហ្នឹងឯងណាញាតិញោមអាលុបអត់អុចអុចនឹងអត់បានអញ្ចឹងទុកនឹងសិនណាណាហ្នឹងចាប់សតិរម្មណែអញ្ចឹងឥឡូវនេះយើងចូលមេរៀនរូបបរមត្ថបន្ថែមមួយទៀតគឺកន្ធេរម្មកន្ធេរម្មនេះយើងដឹងហើយប្រែថាក្លិនអារម្មណ៍គឺក្លិនឥឡូវយើងមើលវចនថាកន្ធៈមានវចនថាថាកន្ធយតិអតនាវត្តវត្តធំសូចេតិតិកន្ធោឈ្មោះថាកន្ធៈប្រអន្តៈបញ្ចេញក្លិនគឺរមែងប្រាប់នៅវត្ថុរបស់ខ្លួនបញ្ចេញក្លិនហ្នឹងគឺសម្ដែងយោទួរបស់ក្លិនហ្នឹងឯងញាតិញោមដែលវាប្រាប់សម្ដែងនៅវត្ថុរបស់ខ្លួនគឺបានន័យថាក្លិនវាស្ថិតនៅក្នុងវត្ថុណាវាប្រាប់នៅវត្ថុហ្នឹងឯងវត្ថុនឹងវាមានក្លិនល្អមិនក្លោក៏វាត្រឹមតែជាក្លិនជាអ្នកបង្ហាញប្រាប់ថាក្លិនល្អនឹងមិនល្អដូចជាក្លិនបោះសម្រាមក្លិនបោះផ្កាម្លិះអីជាដើមអញ្ចឹងទៅណាវាសំដែងប្រាប់នៅក្លិនដែលវាអាស្រ័យនៅក្នុងផ្កាម្លិះអាស្រ័យនៅក្នុងសម្រាមណាហើយម្យ៉ាងទៀតនឹងវាក៏ដើរតួជាអារម្មណ៍របស់ខេនវិញ្ញាណដែរក្នុងន័យហ្នឹងអញ្ចឹងបានជានៅក្នុងចោទកៈលោកបញ្ជាក់ថាបើសិនជាក្លិននឹងវាអាស្រ័យនៅក្នុងពួកវាយោធាតអញ្ចឹងក្លិននឹងក៏វាផ្សាយទៅកាន់មនុស្សទាំងឡាយទាំងពួងហើយមនុស្សទាំងអស់ហ្នឹងក៏ដឹងនៅក្លិនហ្នឹងអញ្ចឹងតួអីអ្នកដឹងនៅក្លិនហ្នឹងញាតិញោមអ្នកចាប់ក្លិនហ្នឹងបានណាអ្នកដឹងក្លិនហ្នឹងតួអីយើងក៏និយាយបងចិត្តហ្នឹងចិត្តអីចិត្តអីគេចិត្តអីអ្នកដឹងកន្ធារម្មនេះគឺខេនវិញ្ញាណខេនវិញ្ញាណនៃចិត្តហ្នឹងហើយរឿងជ្រាបទៅដល់មនុស្សវារវិធ័យប្រកាសថាក្លិនហ្នឹងក្លិនស្អុយក្លិនមិនស្អុយក្លិនក៏អូបក្លិនមិនក៏អូបឬក៏ក្លិនបោះផ្កាម្លិះក្លិនបោះសម្រាមក្លិនបោះប្រភេទអីផ្សេងផ្សេងក៏ដោយណែអញ្ចឹងតួបោះចិត្តហ្នឹងវាជាអ្នកដឹងដែលមនុស្សធ្វើរវិធ័យហ្នឹងវាចូលទៅបញ្ញត្តិនៅក្នុងក្លិននឹងទៀតអាហ្នឹងវាជារឿងមួយផ្នែកប៉ុន្តែតួរបស់ខេនវិញ្ញាណហ្នឹងគឺវាដឹងត្រឹមតែក្លិនហ្នឹងឯងក្លិនហ្នឹងចង់ក្លិនក៏អូបក៏អូបទៅស្អុយក៏ស្អុយទៅចំោះវាដឹងត្រឹមតែក្លិនហ្នឹងឯងណែវាអាចទៅបញ្ញត្តិអីថាជាស្អីទេណែតួដែលបញ្ញត្តិថាជាស្អីតលតែវាបញ្ជូនទៅដល់មនុស្សធ្វើរវិធ័យចិត្តឯណោះទៀតអញ្ចឹងហើយបានជាបែបវិជាសាស្ត្រណែគេនិយាយថាខួរក្បាលគឺជាអ្នកដឹងណែតែអត់និយាយថាចិត្តទេណាប៉ុន្តែខួរក្បាលអ្នកដឹងគេមាននិយាយថាចិត្តណែគេថារូបហ្នឹងខួរក្បាលហ្នឹងរូបហ្នឹងអញ្ចឹងវាឃើញយើងឃើញថាឃើញទៅបីថាចំោះវាត្រឹមតែដឹងក្លិនមែនប៉ុន្តែអ្នកខាត់សេចក្តីវាទៅជាខួរក្បាលវិញណែទៅជារូបនៃខណ្ឌសេចក្តីដល់ព្រះអង្គអត់និយាយរូបនៃខណ្ឌសេចក្តីទេគឺតួរបស់ចិត្តឯណោះទៅជាអ្នកខណ្ឌសេចក្តីហ្នឹងទាំងមិនស្មានថាវិជាសាស្ត្រគឺបែបបញ្ញត្តិសុទ្ធសាស្ត្រតែម្ដងប្រពុតគឺបរមត្ថធម៌ញាតិញោមណែអញ្ចឹងអត្តន័យហ្នឹងវាតែបន្តិចមួយហើយនៅក្នុងន័យរួមគឺតួរបស់ក្លិនហ្នឹងឯងដែលវាសំដែងអាការៈមកហើយវាដូចជាទៅប្រាប់វត្ថុនេះវត្ថុនោះអញ្ចឹងហើយបានជានៅក្នុងដីការខ្លះអាចារ្យពួកខ្លះលោកចងវកហៈបែបភាសាបាលីផ្សេងទៀតណាដែលលោកពោលថា
កន្ធារម្មណ៍ហ្នឹងហើយវាដូចជាប្រាប់នៅវត្ថុផ្សេងផ្សេងឬក៏ដូចជាការបញ្ញត្តិនៅផ្សេងផ្សេងថានេះជារបស់នេះរបស់នោះឧទាហរណ៍ថាញាតិញោមសឡមជូរយើងបង់មកអមមែនទេអញ្ចឹងបើសិនជាដាក់មកអមទៅក្នុងសឡនោះមកអមនោះវាលួយចោលនៅនឹងអស់ហើយវាកោបាល់មួយបន្លែមួយត្រីមួយសាច់ក៏ប៉ុន្តែនៅពេលដែលក្លិនវាជះតាមខ្យល់អាកាសនឹងមកហើយចូលច្រមុះក្លិនមកអមគឺញាតិញោមដឹងតែម្ដងអញ្ចឹងហើយបានជាដេកាខ្លះលោកប៉ូលថាវាហាក់បីដូចជាបញ្ជាក់ថាវត្ថុនឹងជាអ្វីម្យ៉ាងណែអញ្ចឹងយើងដឹងតែក្លិននេះយើងដឹងថាវាជាស្អីបាទក្លិនមកអមយើងដឹងក្លិនមកអមបាទក្លិនផ្កាក្លិនរំដេងយើងដឹងក្លិនរំដេងក្លិនខ្ញីយើងដឹងក្លិនឆ្នៃខ្ញីបាទណែអញ្ចឹងវាគ្រាន់តែជាហាក់បីដូចជាការសម្ដែងប្រាប់ថានឹងជាស្អីឲ្យយើងស្គាល់ថាជាបញ្ញត្តិថាជាស្អីកន្ធៈគឺក្លិនផ្សេងផ្សេងមិនថាក្លិនល្អឬមិនថាឬមិនល្អទាំងនោះសពតែជារូបធម៌ដែលកើតពីសមុទ្ឋាន4យ៉ាងនិងជាអារម្មណ៍របស់ខេនវិញ្ញាណអញ្ចឹងតួរបស់កន្ធារម្មណ៍វាអាចកើតពីសមុទ្ឋាន4ដែរញាតិញោមដូចនេះក្លិនមាននៅក្នុងកាយសត្វក៏មានក្រៅរាងកាយសត្វក៏មានអញ្ចឹងបើយើងនិយាយក្នុងរាងកាយរបស់យើងតួក្លិនក្នុងខ្លួនរបស់យើងណាតួបីជារូបធម៌តួរបស់ក្លិននៅពេលដែលវាកើតមានជាក្លិនច្រើនអញ្ចឹងទៅវាធ្វើឲ្យយើងដឹងក្លិននឹងតែម្ដងតួសាច់តួរាងកាយរបស់យើងវាសិតតែຕົកទៅដោយសារជាតិក្លិនគាត់ថាកន្លែងខ្លះក៏យើងដឹងបានកន្លែងខ្លះក៏យើងដឹងមិនបានណាអញ្ចឹងពេលខ្លះក្លិននៅនឹងខ្លួនយើងវាកើតពីសមុទ្ឋានទាំង4នឹងដែរណាអញ្ចឹងដូចញញុំបរិភោគអាហារអីចឹងទៅពេលខ្លះញញុំភើមកអីមកឃើញក្លិននៅក្នុងខ្លួនមិនក្លិនទៅជាឆ្អាបបរិភោគម្ហូបអាហារបែបសម្លរអីចឹងពេលភើមកក្លិនរបស់នឹងចេញមកតែម្ដងណែអញ្ចឹងមិនតែប៉ុណ្្នឹងឯងសំបីតែអាការៈ42ឬអាការៈ43ដែលយើងរៀនកន្លងមកហ្នឹងក៏វាមានតួរបស់កន្ធារម្មណ៍នៅគ្រប់ទាំងអស់ពវៀនក៏មានណែកេសាក៏មានអ្នកខាក៏មានតន្តាក៏មានតៈចោក៏មានមੰងសੰនិហារោគឺមានទាំងអស់មានទាំងអស់ញាតិញោមណែគឺមានតួរបស់ខ្លួនគឺតាំងនៅគ្រប់កន្លែងទាំងអស់ណែសំបីថាពិបាកគិតណាស់យើងសាក់ដឹងក្លិនទាំងនោមឬក៏ក្លិនអាហារចាស់អាហារថ្មីដែលនៅក្នុងខ្លួនយើងទៅយើងដឹងហ្នឹងអញ្ចឹងអញ្ចឹងក្លិនគឺវាអាចកើតពីសមុទ្ឋានទាំង4ហើយវាមានទាំងខាងក្នុងក៏វាមានទាំងក្រៅខាងក្រៅសัตว์ពាក្យថាក្រៅសัตว์ណាគឺសំដៅយកវត្ថុអត់ជីវិតញញុំកំច្រឡំថាក្រៅសัตว์គឺក្រៅពីយើងគឺអ្នកនោះមិនមែនបានន័យអញ្ចឹងទេគឺសំដៅទៅលើវត្ថុអត់ជីវិតឲ្យនិយាយថាពាក្យថាក្រៅសัตว์ហើយគឺវត្ថុអត់ជីវិតចំណាំតែប៉ុណ្្នឹងទៅបានហើយហ្នឹងអញ្ចឹងតែប៉ុណ្្នឹងឯងនៅក្នុងអត្តន័យរបស់ក្លិនហ្នឹងគឺវាហាក់បីដូចជាសម្ដែងប្រាប់ពីយើងដឹងណាថាជាក្លិនអីក្លិនកាហ្វេយើងដឹងថាក្លិនកាហ្វេហ្មងដោយសារវាមានកន្ធារម្មណ៍នៅក្នុងហ្នឹងណាអញ្ចឹងនៅក្នុងនេះវាមានអត្តន័យពីរដែលតាក់ទងជាមួយនឹងពាក្យថាកន្ធៈហ្នឹងវាចែកដល់ទៅជា4ពីរអស់ញាតិញោមសិក្សាថាញាតិញោមឃើញសីលកន្ធៈសមាធិកន្ធៈនិងបញ្ញាកន្ធៈណាតែកន្លែងខ្លះលោកសម្ដែងជាខណ្ឌវិញសីលខណ្ឌសមាធិខណ្ឌនិងបញ្ញាខណ្ឌណាអញ្ចឹងមាន4មាន4ន័យពាក្យថាកន្ធៈមាន4ន័យទី1សីលកន្ធៈគឺសមាវាចាសមាកម្មន្តសមាអាជីវៈទី2សមាធិកន្ធៈណាក្លិនគឺសមាធិគឺសមាវេយមៈសមាសតិសមាសមាធិទី3បញ្ញាកន្ធៈក្លិនគឺបញ្ញាគឺសមាទិដ្ឋិសមាសង្កប្បៈណែអញ្ចឹងសិលក៏មានក្លិនសមាធិក៏មានក្លិនបញ្ញាក៏មានក្លិនហើយសិលសមាធិបញ្ញានឹងសត្វតែជាតួរបស់នាមធម៌ហ្នឹងញាតិញោម
ណាសិលសមាធិបញ្ញានេះសត្វតទួលនាមធម៌ទាំងអស់ប៉ុន្តែមិនក៏មានក្លិនថានេះក្រន្តតែជានៃប្រសូតដែលព្រះអង្គសម្ដែងលើកឡើងអំពីតួរបស់ក្លិនហ្នឹងវាជាសភាវៈពលនេះគឺលក្ខណៈនៅក្នុងនៃបញ្ញាទេដើម្បីជាការលើកតម្កើងនៅក្នុងសភាពនៃការបញ្ញត្តិលើតួសិលសមាធិនិងបញ្ញាហ្នឹងណាដែលបានដល់នៅក្នុងអដ្ឋង្គិកមគ្គទាំង8ហ្នឹងណាដែលដាក់នៅក្នុងអង្គនៃសិលសមាធិនិងបញ្ញាដែលលោកទាញហ្នឹងមកគឺដោយអំណាចនៃគុណធម៌ដែលប្រព្រឹត្តទៅអញ្ចឹងហើយទើបលើកពលនៅក្នុងហ្នឹងណាញាតិញោមណាគឺលោកសំដៅទៅលើក្នុងនៃតួបញ្ញត្តិទៅលើសិលសមាធិបញ្ញាហ្នឹងណាដែលជាក្លិនដែលវាអាចផ្សាយទៅទាំងក្រាស់ខ្ចោទាំងតាមខ្ចោលហើយក៏អូបនឹងគឺក៏អូបដោយអំណាចនៃគុណធម៌គ្មានតួខេនវិញ្ញាណនឹងទៅដឹងក្លិនសិលបានទេអត់ទេនេះគ្រាន់តែជានៃបែបប្រសូតដែលព្រះអង្គទ្រង់សំដែងបញ្ញត្តិឲ្យទាញតួអង្គធម៌បរមត្ថនឹងសង្គ្រោះចូលក្នុងហ្នឹងហ្នឹងអ្នកណាស្ម័គ្រចិត្តបយលស្មារលេខ1នេះ1មើលញាតិញោមណាក្លិនសិលតួរបស់សមាវាចាសមាកម្មន្តៈសមាអាជីវៈនឹងអបីនឹងស្អីគេទៅញាតិញោមមើលបយល1មើលបយលទាំងអស់ក៏បានដែរនេះបយលទាំងអស់នេះមកក៏បានដែរបងសិលគុណខសមាវាចាគឺពាក្យសម្ដីនិយាយត្រូវគឺការនិយាយដោយពិតមិនលេះលោះហើយសមាកម្មន្តៈការងារត្រឹមត្រូវចាសមាអាជីវៈគឺការចិញ្ចឹមជីវិតត្រូវមន្តការងារត្រូវគឺការងារដែលជាសុចរិតវាថាមិនឆោបបោកគេមិនបំបត្តិបំភ័ណ្ឌគេយ៉ាងដូចចិញ្ចឹមជីវិតគឺបុគ្គលដែលមានសិលចិញ្ចឹមជីវិតត្រឹមត្រូវគឺមិនកាប់សម្លាប់សត្វឬការជួញដូរសត្វមានជីវិតហ្នឹងមានសិលហ្នឹងចាស់កណាចេះតែប៉ុណ្ណឹងអឺប៉ណ្ណឹងក៏បានណាញោមគ្រាន់តែថាអឺនឹងស្រួលយល់តែញោមមានអីបងក្នុងនេះយើងបើសិនញោមនេះស្គាល់ពីអង្គធម៌ស្គាល់អំពីអត្តសេចក្តីនឹងយើងអាចបំបែកបានលើពីនឹងទៀតហ្នឹងហើយអញ្ចឹងញោមបយលនឹងបយលនៃតាមបែបពាក្យប្រែហើយតាមបែបនៃខ្លីៗអរគុណញោមសេងធឿនអរគុណព្រះសានអរគុណលោកចាស់ទៀតបងនេះអង្គមេអង្គមេទាំងអស់បងអង្គមេនេះលេខ1ដល់លេខ3នេះសើអង្គមេអ្នកទាំងអស់បងលើសមាធិបញ្ញាអ្នក1លើអង្គមេ3ហើយបន្តមកអង្គមេ3ទៀតក្រោមអង្គមេ2ខ្ញុំសិក្សាបានខ្លះខ្លះហើយនៅសមាវិជ្ជាចិត្តសឹកអីហ្នឹងនៅក្នុងសមាវិជ្ជាចិត្តសឹកអីហ្នឹងមានបញ្យលអំពីសមាវិជ្ជាហ្នឹងអត្តសេចក្តីស្តៀងគ្នាបណ្ដកម្មនេះក្នុងអត្តនេះលោកសង្កត់ទៅក្នុងអត្តសេចក្តីរបស់អង្គនេះអ្នកទាំងជាក់ទាំងអីញ៉ា8ហ្នឹងបងណាតែគាត់ថាបើសិនសមាវិជ្ជាបានន័យថាការនេះបុគ្គលដែលថាមានមែនសមាវិជ្ជាមានមែនញោមមានមែនមានគប់ចាស់មាន4មានចេតនាអតិកុសលចេតនាការវាចានិយាយពាក្យញុយញងបំបីបំបាក់នេះហៅមុខសាវិតបេតនាវាចាប្រុសវាចាហើយនឹងសំខបលាបៈនឹងលោកចាចេតនាទីបន្តិចចេតនានិយាយរូរិយប្រយោជន៍នឹងសមាវិចាមាន4ហ្នឹងដល់
បួនហ្នឹងបួនហ្នឹងតេតងមួយការចិញ្ចឹមជីវិតអត់បួនហ្នឹងសមាវិចារមានជាមួយនៅអត់មានតេតតងនៅក្នុងនេះតាលោកម្ចាស់ការពោវិចារតែវាមានសមាវិចារ3យ៉ាងហ្នឹងវាអត់មានតេតងនឹងការចិញ្ចឹមជីវិតទេនៅតេតងនៅក្នុងអរេញវិចារដល់7លោកម្ចាស់បងវិចារដល់សមាកម្មចាដល់សមាតកតងនឹងការចិញ្ចឹមជីវិតហ្នឹងគឺសមាអាជីវៈហើយនឹងបើសមាកម្មតៈហ្នឹងគឺតកតងនឹងការប្រព្រឹត្តតាមរយៈកាយវិចារចិត្តហ្នឹងនៅក្នុងក្នុងកាយហ្នឹងជាសច្ចរិតហ្នឹងទៅវាចាក់នឹងទុច្ចរិតការប្រព្រឹត្តនៅទុច្ចរិតកាយទុច្ចរិតអីយ៉ាងណាលោកម្ចាស់បងគឺមិនពាក់ព័ន្ធនឹងការចិញ្ចឹមជីវិតទេសមាកម្មតៈហ្នឹងបងត្រូវខ្ញុំសមាវិចារសមាកម្មន្តៈពីរហ្នឹងគឺអត់ទាក់ទងនឹងការចិញ្ចឹមជីវិតទេចឹងខ្លះនេះវាចាពោវាចានៅកាយកម្មអវិជ័យកម្ម4ហើយនឹងកាយកម្មកាយកម្មកាយកម្ម3ពោហើយវិជ័យកម្ម4អញ្ចឹងពីរហ្នឹងយើងរៀនរួចហើយទាក់ទងនៅក្នុងមេរៀនវិរតិ3យោខ្ញុំចាំបាននេះអញ្ចឹងពីរហ្នឹងគឺអត់ទាក់ព័ន្ធជាមួយនឹងការចិញ្ចឹមជីវិតទេពីរហ្នឹងដល់តែមួយនេះពាក់ព័ន្ធជាមួយនឹងកាយកម្ម3វិជ័យកម្ម4ហើយបានតាក់ទងជាមួយនឹងការចិញ្ចឹមជីវិតទៀតប៉ុណ្្នឹងឯងអរគុណញោមពីនេះហើយទៀតឯងញោមបញ្យល់ទៀតបញ្យល់ទាំងអស់ហ្មងឯងញោមលេខ2សមាធិគន្ធៈក្លិនគឺសមាធិមួយសិក្ខាកម្មសិក្ខាជួយបញ្យល់មកដើម្បីចែករំលែកទាំងអស់គ្នាអូទុំជួយចូលរួមមកតោះសិក្ខាកម្មផ្សេងទៀតបងម្នាក់បន្តិចមកញាតិញោមតែចង់ឲ្យបញ្យល់នឹងដោយសារអនុគ្រោះដល់ញាតិញោមខ្លះគាត់អត់បានអត់ទាន់បានរៀនហ្នឹងអត់បានរៀនពាក្យទាំងអស់ហ្នឹងអញ្ចឹងយ៉ាងហោចណាស់ក៏ប្រែពាក្យហ្នឹងឲ្យគាត់ស្ដាប់ក៏ព្រោះដែរសមាធិគុណធៈហ្នឹងគឺមាន3ហ្នឹងគឺកណាយល់ថាគឺជាសមាវាយមៈហ្នឹងគឺការជាយានត្រូវហើយសមាសតិហ្នឹងគឺសតិរលឹកត្រូវហើយនឹងសមាធិហ្នឹងក៏ជាការសមាធិត្រូវដែរពុំចាស់ហើយបើតាមកណាយល់អង្គ3នេះពុំចាស់សិលៈគុណធៈហើយនឹងសមាធិគុណធៈនិងបញ្ញាគុណធៈហ្នឹងកណាយល់ថាទាំង3ហ្នឹងនេះសមាបញ្ញាគុណធៈហ្នឹងសមាទិដ្ឋៈនិងសមាសង្កបៈហើយកណាយល់ថាទាំង3ហ្នឹងគឺជាបដិទាបរបស់ព្រះអង្គណាគុណចាស់អរិយមេអង្គ8ហ្នឹងមែនគុណចាស់ប៉ោហ្នឹងតាញោមហ្នឹងគឺអង្គរបស់មេប៉ោជាបដិទាបប៉ោចិញ្ចាបដិទាបរបស់ព្រះអង្គគុណចាស់ជាបដិទាបរបស់មានរបស់ព្រះអង្គញោមបាទទូទៅហ្មងដល់សត្វលោកដែលប៉ុន្តែជាព្រះអង្គរបស់ព្រះអង្គណាគុណចាស់ព្រះអង្គមែនយើងតាមខ្ញុំចង់បានន័យថាមិនចង់បានន័យថាខ្ញុំចង់បានន័យថាជាមេគាដែលព្រះអង្គបានរកឃើញហើយព្រះអង្គសម្ដែងប្រាប់យើងលក្ខណៈចឹងមែនបងបងជាគោចររបស់ព្រះអង្គជាមេគាតែព្រះអង្គឲ្យយើងជ្រកក្រោមគោចរហ្នឹងគុណចាបងបងខ្ញុំត្រូវហើយបងហ្នឹងឯងបងគណនថាអាត្មាចង់ឲ្យបញ្យលអាត់នៅក្នុងពាក្យមួយមួយហ្នឹងមកបានប្រែទៅក៏ល្អដែរទាំងខ្ញុំប្រែឲ្យព្រោះសមាវិជ្ជាមៈព្យាយាមត្រឹងព្យាយាមមិនទៅខ្ញុំសុភីជាយាមមិញជាយាមឧទាហរណ៍ថាបើកឡានជាយាមទៅដល់គោលដែរអានឹងសមាវិជ្ជាមិញមែន
នោះកូនតាអត់ទេជាយាមត្រូវឧទាហរណ៍ថារបៀបលក្ខណៈយើងដូចថាយើងថាឥឡូវជារបបយើងរស់ស៊ីចិញ្ចឹមជីវិតហ្នឹងយើងត្រូវមានការព្យាយាមឬក៏យើងធ្វើកិច្ចការអីហ្នឹងគឺយើងព្យាយាមទៅតាមផ្លូវត្រូវកូនចាស់អ្នកខ្លះព្យាយាមដែរតែព្យាយាមនៅក្នុងផ្លូវជាអកុសលកូនចាស់ដូចជាចាស់និយាយថាដូចជាចៅឧទាហរណ៍ចៅគាត់ព្យាយាមលួចកូនចាស់ប៉ុន្តែគាត់ព្យាយាមអាធ្វើម៉េចដើម្បីឲ្យបានទៅដល់គោលដៅរបស់គាត់លួចបានមិនគាត់ព្យាយាមខ្លាំងដោយដូចកណាអញ្ចឹងចង់និយាយថាកណាមានឆន្ទៈនៅក្នុងការសិក្សាព្រះធម៌ហើយតែបើសិនណាជាកណាមិនព្យាយាមទេកណាអត់បានសម្រេចគោលដៅហ្នឹងឯងតោះតែព្យាយាមមែនទេកូនចាស់ដូចជាកណាចង់ទៅវត្តនៅពោធិ៍សាត់គោលដៅកណាត្រូវតែរកន្លែងជីកឡានអញ្ចឹងត្រូវតែព្យាយាមរកន្លែងណាទិញលក់សំបុត្រឡានហើយកន្លែងណាកណាត្រូវឲ្យទៅដល់ឡានហ្នឹងដើម្បីទៅដល់អរែងពោស័កអញ្ចឹងកណាយល់បានអញ្ចឹងហ៊ុនចាស់ណាការព្យាយាមបោះលោកជាអីបោះកធុចឹងធម្មតាតែបើព្យាយាមនៅមគ្គកង្កៈហ្នឹងគឺព្យាយាមត្រូវហ្នឹងគឺព្យាយាមធ្វើបីញ៉ាំងឆន្ទៈឲ្យកើតឡើងប្រឹងប្រែងប្រົບព្យាយាមកងចិត្តទុកតាំងមាំដើម្បីញ៉ាំងពួកអកុសលធម៌ដល់លិមួកដែលមិនដឹងកើតកុំឲ្យកើតហើយញ៉ាំងឆន្ទៈដើម្បីលះបង់នៅអកុសលធម៌ដែលកើតហើយព្យាយាមញ៉ាំងកុសលទាំងឡាយដែលមិនទាន់កើតឲ្យកើតឡើងអាហ្នឹងបានមគ្គចង្កៈហ្នឹងពុទ្ធិនៃមគ្គហ្នឹងទេណាអើថ្មចង់បានពាក្យហ្នឹងពោត្រូវញោមសុភិនីណាអញ្ចឹងនៅក្នុងហ្នឹងគឺជាការព្យាយាមនេះប្រតិទៅក្នុងអំណាចនៃសមបទានទាំង4តាកតងទៅនឹងការព្យាយាមរំងាប់នៅពួកអកុសលធម៌ដែលវាអត់ទាន់កើតឡើងតែវាជាបច្ច័យនឹងឲ្យកើតណែអញ្ចឹងក៏យើងព្យាយាមតែទោះបីវាមិនទាន់កើតក៏យើងព្យាយាមកុំឲ្យវាកើតឡើងបាទបាក់កសលធោកលេសនៅក្នុងចិត្តយើងអានឹងជាការព្យាយាមរបស់យើងហើយព្យាយាមមួយទៀតព្យាយាមនឹងញាតិញោមចង់ព្យាយាមតាមរបាយបែបណាក៏បានដែរប៉ុន្តែគាត់ថាវិធីសាស្ត្របាយក្នុងការគៀបសង្កត់កលេសមិនឲ្យកើតឡើងតាមរយៈការរក្សាសិលក្តីតាមរយៈការប្រតិបត្តិធោអីផ្សេងផ្សេងក្តីគឺវានៅក្នុងអានឹងចង់ឲ្យបានជានៅក្នុងនេះលោកដាក់ចូលតាកតងទៅនឹងការតម្កល់ចិត្តឲ្យនឹងត្រូវនេះមិនមែនសំដៅទៅលើតែទួអង្គុយបិទភ្នែកតែម្យ៉ាងទេណាគឺកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវគឺសំដៅទៅលើដែលមានចិត្តល្អចិត្តតម្កល់មុំក្នុងអារម្មណ៍ចិត្តនៅក្នុងអំណាចនៃកុសលធម៌ណាអញ្ចឹងបើយើងមានសតិភ្ញាក់លឹកដឹងឡើងទៅយើងញ៉ាំងសេចក្តីព្យាយាមនឹងគឺមិនឲ្យចម្រើនឡើងនៅក្នុងកលេសទោះបីកលេសខ្លះវាមិនទាន់កើតឡើងតែញាតិញោមក៏មិនគួរឲ្យក៏ព្យាយាមធ្វើវាមិនឲ្យកើតឡើងកលេសខ្លះដែលវាកើតឡើងរួចហើយនៅក្នុងសណ្ដានប៉ុន្តែយើងខំប្រឹងប្រតិបត្តិខំប្រឹងសិក្សាដើម្បីព្យាយាមកំណត់ដឹងលះហើយកលេសនឹងទៀតមានអកុសលធម៌ខ្លះដែលវាមិនទាន់បានកើតនៅក្នុងសណ្ដានអកុសលធម៌ដែលវាមិនទាន់បានកើតក្នុងសណ្ដានប៉ុន្តែយើងធ្វើឲ្យវាចម្រើនធ្វើឲ្យវាកើតឡើងមួយកុសលមួយអកុសលនៃទី1ទី2នេះគឺសំដៅទៅលើពួកអកុសលធម៌នៃទី3ទី4គឺសំដៅទៅលើពួកកុសលធម៌បានថាអកុសលធម៌ទី1នេះវានៅក្នុងអនាគតវាអត់តន់កើតទេប៉ុន្តែក៏យើងព្យាយាមកុំឲ្យវាកើតនៃទី2អកុសលធម៌នឹងគឺវាកើតរួចហើយឧទាហរណ៍ញាតិញោមខឹងអ្នកណាគេរួចហើយអញ្ចឹងបើចិត្តយើងដឹងថាខឹងរួចហើយយើងអាចនឹងពេលដែលយើងសិក្សាធម៌ដឹងយល់ទៅយើងអាចរងាប់ខ្លួនឯងដែលមានសតិបញ្ញាអប់រំកុំឲ្យវាកើតឡើងតទៅទៀតនេះក្នុងន័យហ្នឹងដល់តែទី3នេះគឺកុសលធម៌ដែលមិនតន់បានកើតឡើងក្នុងចិត្តមែនប៉ុន្តែយើងព្យាយាមធ្វើឲ្យវាកើតឡើងអ្នកកុសលធម៌ដែលគួរសាបដែលគួរចម្រើន
អូដល់តែទី4កុសលធម៌ដែលបានកើតហើយធ្វើបន្ថែមទៀតចឹងហើយបានស្មាននៅតែចាំពាក្យសម្ដេចជួនណាថាធ្វើកុសលដដែលដដែលដើម្បីដូរយកកុសលមិនដដែលណែលោកចង់ពោលថានៅក្នុងលោកកាយកុសលហ្នឹងឲ្យដូរឲ្យបានជាលោកកតរកុសលដោយអំណាចនេះលោកកាយកុសលហ្នឹងជាបច្ច័យណែចឹងវា4នៃហ្នឹងហើយមួយទៀតសមាសតិបានដល់អីញោមភិនីសមាសមាធិបានដល់អីសមាធិហ្នឹងបានដល់សមាការប្រតិបត្តិ3ទេហាដើម្បីកំចាត់នៅអកុសលហើយបំភ្លេចបំផាញ់អកុសលចាប់ផ្ដើមទេហាធ្វើឲ្យសភាពចិត្តដែលខ្លួនឯងតាំងមាំនៅក្នុងសមាធិនោះចា៎បអញ្ចឹងនៅក្នុងសមាធិនេះគឺលោកពលតាំងពីលំដាប់របស់កន្លែងនេះនៃឲ្យចាំគឺលំដាប់តាំងពីសមថៈរហូតដល់វិបស្សនាហើយដល់តួសមាសតិនេះគឺលោកផ្ដោតសំខាន់គឺនៅក្នុងពួកសតិប្បដ្ឋាន4ដែលជាអង្គនៅក្នុងមគ្គបដិបទានៅក្នុងការរួចចាក់ទុកនឹងហើយដល់តែបញ្ញាកន្ធៈសមាទិដ្ឋិយើងដឹងហើយអង្គធោគឺតួបញ្ញានឹងឯងប៉ុន្តែវានៅក្នុងបណ្ដុំពួកបញ្ញាកន្ធៈណាគឺក្លិនគឺបញ្ញានឹងហើយនឹងសមាសង្កបៈការត្រិះរិះត្រូវអញ្ចឹងតួរបស់បញ្ញានេះនៅក្នុងសមាទិដ្ឋិនឹងដែលយើងរងឯងនៅក្នុងបញ្ញារបស់យើងគណៈពេលដែរកាត់ឡើងជាលក្ខណៈបញ្ញាសាមញ្ញធម្មតាវាមិនតន់ដល់ឋានៈអំណាចនៃលោកុត្តរៈធម៌កាត់ឡើងទេចឹងហើយបានជានៅក្នុងធម្មចក្រការប្រវត្តនៈសូត្រហ្នឹងតួរបស់សមាទិដ្ឋិដែលលោកពលក្នុងទីនេះគឺសំដៅទៅលើតួបញ្ញា4យ៉ាងហ៎ដែលពាក់ព័ន្ធជាមួយនឹងបរិញ្ញាកិច្ចណាតួរបស់បញ្ញាជាអ្នកកំណត់ដឹងហើយនឹងពួកបហានកិច្ចតួបញ្ញាដែលជាកិច្ចក្នុងការលះបង់លះបង់នៅអីលះបង់នៅធម៌ណាដែលវាជាបច្ច័យដែលនាំឲ្យយើងកើតនៅក្នុងវដ្តភពបានមួយទៀតគឺតួបញ្ញាដែលដឹងច្បាស់នៅក្នុងនិរោធសច្ចៈនឹងយកលោកហៅថាជាសច្ចៈករណកិច្ចហ្នឹងគឺតួរបស់បញ្ញាដែលយើងដឹងពីការដែលធ្វើឲ្យជាច្បាស់នៅព្រះនិព្វានហ្នឹងណាប៉ុន្តែតើតើមានអាហ្នឹងតើតើយើងចម្រើននៅអីគឺនៅក្នុងអង្គមគ្គទាំង8ដែលហៅថាភេវនីកិច្ចហ្នឹងណាគឺចម្រើននៅក្នុងអង្គមគ្គទាំង8អញ្ចឹងនៅក្នុងធម្មចក្រវត្តនៈសោតដែលលោកសោតដែលព្រះអង្គសំដែងហ្នឹងគឺនៅក្នុងអត្តហ្នឹងបងហើយដល់ទៅសម្មាសង្កបៈតេតតនឹងការត្រេះរិះហ្នឹងត្រេះរិះមកយើងញាតិញោមចាំបាននេះមេរៀនធ្លាប់មានថ្មដូចជាធ្លាប់បានពយល់ខ្លះណាសម្មាសង្កបៈត្រេះរិះមានមែនមាន3ព្រមមាន3មានអីខ្លះញោមត្រេះរិះក្នុងអីអត់ចាំទេចាំគ្រប់ផ្លេចហើយដឹងមានបៃទៀតបាទនៅក្នុងអកសលវាមានពួកកម្មវិតកៈព្យាបាទតវិតកៈវាមានវិហិង្សអសាវិតកៈអានឹងក្នុងអកសលតែដល់នៅក្នុងពួកកសលវាមាននិខមវិតកៈគឺជាការតែរិះដើម្បីចិញ្ចាកាមគុណអារម្មណ៍ណាការតែរិះចិញ្ចាកាមគុណអារម្មណ៍នេះមិនមែនសំដៅទៅលើការចិញ្ចបុះទេគឺសំដៅទៅលើតួរបស់នៃខមៈមួយដែលពិចារណាក្នុងការចិញ្ចាតួនៃការជាប់ចំពាក់ណាតែរីនៅក្នុងយរុំទៅអង្គធូគឺនៅក្នុងពួកកុសលហ្នឹងឯងប៉ុន្តែវាអាស្រ័យនៅក្នុងពួកវិតកៈចិត្តសឹកដែលដើរតួជាអង្គដ៏សំខាន់ដែលកើតនៅក្នុងធម៌ហ្នឹងនៅក្នុងការត្រេះរិះហ្នឹងអញ្ចឹងអាការត្រេះរិះត្រូវហ្នឹងគឺសំដៅទៅលើការត្រេះរិះទីមួយហៅថាពួកនិខមវិតកៈណាឬក៏ការថានិខមសង្កបៈអញ្ចឹងក៏បានប្រែថាត្រេះរិះដូចគ្នាកន្លែងហ្នឹងហើយទី2គឺថាអព្យាបាទ្យសង្កបៈគឺត្រេះរិះដែលតួរបស់ចិត្ត
េលដែលតែនេះត្រូវគិតត្រូវហ្នឹងគិតត្រូវហ្នឹងគឺត្រូវតែប្រកបដោយបញ្ញាទៀតនឹងតួលែងហ្នឹងហើយបានចំណុចសម្មាសង្កប្បៈមួយទៀតហៅថាអវិហិង្សាសង្កប្បៈនឹងគឺការតែរៀនដែលប្រកបទៅដោយករុណាអញ្ចឹងទាំងអស់នឹងឯងសពតែជាអង្គមគ្គទាំង8ប្រការដែលជាបដិបទាក្នុងការរួចចាកនៅទុកណាគឺការពលត្រូវនៅក្នុងអានិរោធសច្ចៈហ្នឹងណាអញ្ចឹងនៅក្នុងនេះក្រន្តាជានៃដែលថ្មអាចថាជាការរំលឹកមេរៀនពីខាងដើមខ្លះខ្លះដែលយើងធ្លាប់និយាយពីមុនមកផងហើយអើគ្រោះដល់ញាតិញោមដែលអត់ស្គាល់ពាក្យទាំងអស់ហ្នឹងសម្មាវាចាប្រែថាសម្ដីត្រូវសម្មាកម្មន្តៈការងារត្រូវសម្មាអាជីវៈការចិញ្ចឹមជីវិតត្រូវសម្មាវាយាមៈព្យាយាមត្រូវសម្មាសតិសេចក្តីរលឹកត្រូវសម្មាសមាធិកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវសម្មាទិដ្ឋិប្រាជ្ញាយល់ឃើញត្រូវសម្មាសង្កប្បៈសេចក្តីត្រិះរិះត្រូវណាអញ្ចឹងទាំង3នឹងឯងដែលលោកឲ្យឈ្មោះថាជាគន្ធៈជាក្លិនគឺក្លិនដោយអំណាចនៃគុណធម៌តែម្ដងញាតិញោមមិនមែនក្លិនដូចយើងក្លិនក៏អូបផ្កាក៏អូបអីទេអានឹងគឺក្លិនដោយអំណាចនៃគុណធម៌ហើយចំណុចទី4នេះដែលយើងកំពុងតែរៀននេះហៅថាអាយតនៈកន្ធៈកន្ធៈគឺអាយតនៈហ្នឹងអាយតនៈហ្នឹងប្រែថាជាទីអាស្រ័យណាជាទីអាស្រ័យនាំឲ្យនៅគៀនវិញ្ញាណហ្នឹងវាកើតឡើងអង្គធម៌របស់កន្ធាយតនៈគឺកន្ធារម្មណ៍ចឹងហើយកលែងកន្ធាយតនៈនេះអាយតនៈគឺកន្ធៈដែលសំដៅទៅលើតួរបស់កន្ធារម្មណ៍ហ្នឹងដែលយើងកំពុងតែរៀនអញ្ចឹងនៅក្នុងន័យនេះដែលតួកន្ធារម្មណ៍ន័យទី4នេះគឺសំដៅទៅលើតួរបស់កន្ធៈមួយប៉ុន្តែដែលតួជាបរមត្តធម៌ហើយ3ខាងលើនេះគឺព្រះអង្គបញ្ញត្តិនៅក្នុងអត្តរបស់ព្រះសូត្រហើយយើងយកមកបំបែកនៅក្នុងព្រះអភិធម្មក៏បានដែរគ្រាន់តែឲ្យដឹងថាសិលវាអត់មានក្លិនដែលយើងហាត់ទេដោយព្រះអង្គសំដែងសិលកន្ធោអនន្តរោហ្នឹងណាសិលគឺរមែងមានក្លិនក្អូបបាក់ទៅផ្សំផ្សាប់ទៅអញ្ចឹងតួកលែងក្លិនក្អូបសិលហ្នឹងមិនក្អូបវាថ្មលើកឡើងថាក្អូបនេះផ្កាអីទៅគឺអំណាចនៃគុណធម៌អញ្ចឹងហើយទៅលោកឲ្យពាក្យហ្នឹងថាក្លិនណាអញ្ចឹងឡើយនេះចាប់បានទេញាតិញោមចាប់បានត្រួតម្ចាស់គ្រូចាប់បានណាអរគុណទៀតអញ្ចឹងផ្មាសំបន្តទៅមួយទៀតលក្ខណៈតិចតុកៈរបស់កន្ធារម្មណ៍នឹងអានឹងរូបមួយខេនៈបដិហណៈអ្នកលក្ខណងមានការប៉ះខ្ទប់នឹងខេនៈប្រសាទជាលក្ខណៈអញ្ចឹងពាក្យប៉ះខ្ទប់នឹងគឺបានន័យថាតួរបស់ក្លិននឹងវាតែប៉ះនឹងខេនៈប្រសាទទី2ខេនៈវិញ្ញាណាសៈវិសយៈភេវរសាំងមានភាពជាអារម្មណ៍ឲ្យខេនៈវិញ្ញាណជាកិច្ចអញ្ចឹងវាដើរតួជាអារម្មណ៍របស់ខេនៈវិញ្ញាណណាគឺចំោះអ្នកដឹងក្លិនយើងប្រែថាចំោះអ្នកដឹងក្លិនទៅតួរបស់ចិត្ត3តាសេវៈកោចរៈបច្ចុប្បឋានាំងមានភាពជាទីកោចររបស់ខេនវិញ្ញាណនោះឯងជាផលណាអញ្ចឹងវាជាទីតាំងរបស់ខេនវិញ្ញាណនឹងឯងជាការៈប្រកតទី4ចតុមហាភូតបតតឋានាំងមានមហាភូតរូប4ជាហេតុចិត្តណាអញ្ចឹងតលតមាននឹងឯងទៅទៅវាអាចតកាតតោងនៅកន្លែងនឹងបានចប់មេរៀនកន្ធារម្មតេតងមួយក្លិនសរុបរួមមកក្លិនអីក៏ក្លិនទៅប៉ុន្តែរូបធម៌ហៅថាកន្ធារម្មក្លិនអីក៏ក្លិនទៅរូបធម៌ហៅថាកន្ធារម្មកំណត់ដឹងអញ្ចឹងញាតិញោមហើយអារម្មណ៍ដៅចំពោះរបស់វាគឺរបស់ខេនវិញ្ញាណហើយវាប៉ះតុបនៅកន្លែងណាគឺប៉ះតុបនៅខេនបៈប្រសាទរូបដែលយើងរៀនពីខាងដើមហ្នឹងចាប់ហើយចូលទី13ព្រះសារាមមួយទៀតព្រះសាមានវចនៈថាថា
រៈសយតិអាសាតិយតិតិរៈសោឈ្មោះថារស់ប្រអត្ថាជីវហាវិញ្ញាណរមែងត្រៃអគឺពេញចិត្តណែអញ្ចឹងពាក្យថាត្រៃអពេញចិត្តនេះមិនមែនក្នុងនឹងក្នុងចោតិកៈលោកបញ្ជាក់ថាមិនមែនបានន័យថាអឺតួរបស់លោកភៈការពេញចិត្តត្រៃតាអញ្ចឹងមិនជួលមិនមែនក្នុងន័យហ្នឹងទេគ្រាន់តែជាពាក្យនៃគឺលក្ខណៈនៃហ្នឹងលោកប្រាថាគឺដឹងណែពេញចិត្តនឹងដឹងរស់ពាក្យថាពេញចិត្តនឹងដឹងរស់ហ្នឹងកុំកាន់តួទេថាវាជាតួលោកភៈអីគ្រាន់តែថាវាជាការងាររបស់រូបធម៌ហ្នឹងឯងដែលតួរបស់គេនៅប្រសានវាពេញចិត្តក្នុងការដឹងរស់ហ្នឹងហ្នឹងអញ្ចឹងបានន័យថារស់ហ្នឹងវាល្អក៏ដោយមិនល្អក៏ដោយបើនិយាយពីតួរបស់ជីវហាវិញ្ញាណវិញគឺវានៅតែទទួលក្នុងការដឹងនៅអារម្មណ៍ហ្នឹងអញ្ចឹងហើយទើបលោកឲ្យឈ្មោះថាជាសមុទ្រជាអ្នកជាអ្នកជាស្រុកទំនេរជាសញ្ញាគីមអីជាដើមឃើញវាអត់ចេះគ្រប់អត់ចេះឆ្អាតឆ្អន់ទេចង់ដាក់រសជាតិមកអីក៏បានក៏វាអត់ចេះអានេះដែរណាវានៅតែទទួលរស់ហ្នឹងបានចាំមិនអត់លឺចឹងអូនឃើញនេះលឺតែបងបិទឯណាឯបងពួកខ្ញុំលឺឯងខ្ញុំលឺច្បាស់លោកចាស់គ្រូមានសម្បត្តិការច្បាស់តែបងណាអញ្ចឹងតួរបស់ជីវហាវិញ្ញាណហ្នឹងក៏មានមិនមែនលោភៈដែរជាទីពេញចិត្តហ្នឹងណាអញ្ចឹងកាលនេះអាត្មាគិតអញ្ចឹងទៀតញោមភិនីសាក់ជួយមើលអាត្មាគួរតែបើកវងកញ្ចក់ឲ្យអត់អាកាលគឺពេញចិត្តនេះបើកវងកញ្ចក់លោកម្ចាស់ពេលដែលលោកម្ចាស់បញ្យលកណាសុំឱកាសពេលដែលលោកម្ចាស់បញ្យលអាចចាប់បានប៉ុន្តែក្រោយពីនឹងមកដល់ពេលមើលម្ដងទៀតទៅវិញនឹងចង់មានអត់សេចក្តីថាម៉េចទេលោកម្ចាស់កណាអរគុណនេះតែប៉ុណ្្នេះដាក់គឺជាវហាវិញ្ញាណដឹងរស់ណែគឺជាវហាវិញ្ញាណហ្នឹងគឺវាពេញចិត្តក្នុងការដឹងរស់ហើយអ្នកដឹងរស់មិនមែនជាវហាប្រសាអ្នកដឹងទេគឺជាវហាវិញវិញ្ញាណអញ្ចឹងដាក់ពងកញ្ចក់អញ្ចឹងអូនេះឃើញជាវហាវិញ្ញាណរមែងត្រេកអរគឺពេញចិត្តយើងមើលទៅមានអារម្មណ៍ថាអឺវាកាត់លោភៈមែនទេញោមអូចង់ដាក់ក្នុងហ្នឹងថាគឺជីវហាវិញ្ញាណដឹងរស់នៃមួយទៀតរះសតិតន្តិរះសោបុគ្គលរមែងត្រេកអរនៅវិស័យនេះវិស័យហ្នឹងអញ្ចឹងវិស័យហ្នឹងយើងប្រែថាអារម្មណ៍អញ្ចឹងតែម្ដងដាក់ក្នុងវងកញ្ចក់រមែងត្រេកអរហ្នឹងគឺអឺតួរបស់ជីវហាវិញ្ញាណហ្នឹងវាជាវិស័យដែលពេញចិត្តក្នុងការដឹងរស់ក្នុងន័យហ្នឹងវាស្រដៀងតែខាងលើដែរណែតែលោកសំដៅយកតួរបស់វិស័យលោកអប្រាពាក្យថាកណ្អរះសារាមទេព្រោះរះសារាមហ្នឹងក៏វានៅក្នុងថាវិស័យដែរបើនិយាយពាក្យវិស័យមួយម៉ាត់វិស័យរូបអូយើងខ្មែរយើងនិយាយថាវិស័យណែតាមពិតនៅក្នុងវិស័យរូបហ្នឹងឯងណែដែលជាទីអាស្រ័យប៉ុន្តែនៅមុខកញ្ចក់ដាក់ថាអារម្មណ៍ទៅកុំឲ្យយើងពិបាកគិតបុគ្គលរមែងត្រេកអរនៅវិស័យហ្នឹងគឺត្រេកអរនៅអារម្មណ៍អញ្ចឹងបុគ្គលរមែងត្រេកអរនៅអារម្មណ៍ហ្នឹងពាក្យថាបុគ្គលក៏ដោយបញ្ញាទៀតណែតាមពិតអត់មានយើងជាអ្នកត្រេកអរជាអ្នកពេញចិត្តទេណែគ្រាន់តែជាតួបញ្ញត្តិតែប៉ុណ្ណោះមែនទែនទៅតួរបស់ជីវហាវិញ្ញាណវាអ្នកដឹងរស់ហើយរឿងអររឿងរំភើបរឿងពេញចិត្តជាមើលរស់ឆ្ងាញ់មិនឆ្ងាញ់ហ្នឹងក៏មិនមែនជីវហាវិញ្ញាណវាជាអ្នកអ្នកកំណត់ចឹងដែរគឺជាតួរបស់ចិត្តរបស់ញាតិញោមទេជាតួរបស់លោភៈទៅដែលយើងហៅថារះសៈតណ្ហាអីជាដើមហ្នឹងព្រោះហេតុនោះវិស័យអារម្មណ៍នោះទៅឈ្មោះថារស់ប្រាថាវិស័យជាទីត្រេកអរអញ្ចឹងរះសៈមួយម៉ាត់ប្រាថាវិស័យជាទីត្រេកអរអញ្ចឹងជាទីត្រេកអរនេះគឺជាទីពេញចិត្តជាទីត្រេកអររបស់ជីវហាវិញ្ញាណក្នុងការដឹងរស់
រសគឺរសជាតិផ្សេងផ្សេងមិនថារសសាប្រៃជូរផ្អែមជាដើមសុទ្ធតែជារូបធម៌ដែលកាន់ពីសមុទ្ឋាន4យ៉ាងនិងជាអារម្មណ៍របស់ជីវហាវិញ្ញាណអញ្ចឹងរសរសអារម្មណ៍ជាអារម្មណ៍របស់ជីវហាវិញ្ញាណណាដូចនេះរសមាននៅក្នុងខ្លួនសត្វក៏មានក្រៅខ្លួនសត្វក៏មានណានៅក្នុងអាការៈទាំង43ហ្នឹងក៏មានតែថាខ្យល់បក់វូវូថាអត់មានរសនៅក្នុងហ្នឹងមានតែញាតិញោមមានរសនៅក្នុងខ្យល់ក៏មានគេគ្រាន់ថាពាក្យថារូបបរមត្តវាល្អិតគាត់តែយើងមើលមិនឃើញអីចឹងណាទោះបោះរះសារាមហ្នឹងគឺវានៅគ្រប់ក្នុងបណ្ដុំនៃកលាបៈណាក៏វាមានដែរណាគឺវានៅគ្រប់កលែងទាំងអស់មិនថានៅក្នុងខ្យល់អាកាសធាតុដែលបក់ប៉ះញាតិញោមក៏វាមានរសជាតិនៅក្នុងហ្នឹងដែរគ្រាន់ថាវាប្រមាណតូចល្អិតតែវាអាស្រ័យជាមួយនឹងពួករូបធាតុផ្សេងផ្សេងទៀតទើបយើងមិនអាចដឹងពីរសជាតិរបស់វាគ្រាន់ថាវាមានជាប្រភេទរសជាតិតែបើវាមានច្រើនដូចក្នុងផ្លែឈើក្នុងផ្កាឈើអញ្ចឹងទៅតែយើងអាចដឹងអានឹងបានឥឡូវយើងមកមើលពាក្យបំបែកពាក្យថារសហ្នឹងគឺមាន4ន័យមួយហៅថាធម្មរសអ្នកញោមភីនីដែលប្រែដល់ធម្មបត្តិដល់កន្លែងពាក្យថាសัพព្រះសੰងធម្មរសោជនិតិណាធម្មរសហ្នឹងជនិតអរសទាំងពួងអត់ដល់លោកចាណានៅក្នុងដូចជាតណ្ហាវិអីញោមក្នុងបតតកថាគណៈអត់តន្តាគណៈអត់តន្តាផងលោកចាបងអញ្ចឹងនៅក្នុងពាក្យថាធម្មរសនេះញញោមអាចនឹងឆែកទៅនេះធម្មរសអត្ថរសនិងវិមុតតិរសនៅក្នុងបសោតខ្លះនៅក្នុងបសោតខ្លះអត្ថសេចក្តីខ្លះដូចជាបិដកលេខ40អីហ្នឹងធម្មរសលោកសំដៅយកតែទូរបស់មេកចតុបាទ4ទេហើយអត្តរសលោកសំដៅយកតែផលចិត្តបាទ4ហើយវិមុនតិរសលោកសំដៅយកតែព្រះនិព្វានណាហើយដល់តែកន្លែងខ្លះផ្សេងទៀតកន្លែងធម្មរសដូចអាត្មានិយាយមិញអញ្ចឹងនៅក្នុងព្រះអត្ថកថាខ្លះលោកពោលត្រឹមតែទួរបស់មេ4ផល4និព្វាន1អញ្ចឹងតែម្ដងកន្លែងនេះអញ្ចឹងវាទៅតាមអត្តន័យរបស់ប្រសោតអញ្ចឹងញាតិញោមវាទៅតាមអត្តន័យរបស់ប្រសោតអញ្ចឹងយើងញោមសិក្សាឃើញប្រសោតពោលបែបណាបែបណាឃើញប្រមាណក៏ឃើញទៅប៉ុន្តែយើងមកសិក្សានៅក្នុងអត្ថសេចក្តីនេះយើងមកបំបែកសរុបនៅក្នុងនឹងតែម្ដងអញ្ចឹងពាក្យថាធម្មរសសំដៅដល់ធម៌ដែលជាហេតុអញ្ចឹងពាក្យថាធម៌ជាហេតុនេះគឺសំដៅទៅលើតួរបស់ប្រភពដែលនាំឲ្យមានផលវាដើរតួជាដើមហេតុដែលនាំឲ្យផលឲ្យមានផលមិនមែនន័យថានៅក្នុងនេះវានៅក្នុងន័យថាជាលោភៈហេតុតោសៈហេតុមោហៈហេតុអលោភៈហេតុអតោសៈហេតុអមោហៈហេតុមិនបានឯក្នុងនឹងទេគ្រាន់តែថាកន្លែងនេះវាដើរតួជាដើមហេតុបង្កើតឲ្យមានផលតែប៉ុណ្្នឹងហ្នឹងអញ្ចឹងស្ដាប់ឲ្យតន់ណាសំដៅដល់ធម៌ដែលជាហេតុគឺកុសលអញ្ចឹងពួកកុសលទាំងអស់គឺសំដៅយកពួកចិត្តអត់និយាយរូបទេបានដល់មេកចិត្តបាទ4អញ្ចឹងមេកចិត្តបាទ4ហ្នឹងបានដល់ចិត្តអីខ្លះមេ4ហ្នឹងចិត្តអីខ្លះញាតិញោមបាទកន្លែងលេងតិចមើលសតាតាមមគ្គចក្តិគាមិមគ្គចិត្តអនាគាមិមគ្គចិត្តអរហត្តមគ្គចិត្តចក្រគ្រូសាធុត្រូវហើយនឹងគេហៅថាមគ្គចិត្តទៅបាទណែមគ្គចិត្តទៅបាទ4ហើយនឹងលោកេយៈកុសល17លោកេយៈកុសល7មានអីខ្លះមហាកុសល8មហាកសាល8នេះហើយលោកកុតរៈ9 10 8ចាក់ព្រោះលោកវិជ្ជាតើក៏4កាលនេះលោកកែយកកសាលញោម
បងមហាកតកសល9នេះបើសិនជាអាត្មាសួរចឹងទេញាតិញោមអាចភ្លេចឈ្មោះចិត្តអស់ណាអញ្ចឹងចូលរួមឆ្លាមមកយើងរំលឹកឈ្មោះចិត្តយើងសារឡើងវិញផងណែអញ្ចឹងអកុសលចិត្ត12មានអីខ្លះមានលោកសាក់ណៃទៅស្បាយទៅកាក់មកកាក់ពីមកមកអាហ្នឹងឯងកើតញឹកជាងគេមកជីវិតញាតិញោមតែណាអូអញ្ចឹងបានច្បាស់ដោយសារនឹងសបោញឹកជាងគេណាហើយអឺនឹងដើរតួជាហេតុដល់តែទី2នេះគេហៅថាអត្ថរសអត្ថរសនឹងសំដៅទៅលើធោដែលជាផលរបស់កុសលធោអញ្ចឹងផលនឹងគឺសំដៅទៅលើវាដើរតួជាផលសម្រាប់ពីកុសលខាងដើមនឹងមិញអញ្ចឹងវាផលិតឲ្យមានជាវិបាកណាអញ្ចឹងគឺបានដល់ផលចិត្តបាត4មេកចិត្តបាត4ផលិតឲ្យចេញជាផលចិត្តបាត4លោកកាយកសល17អកសលចិត្ត12បូកមកឲ្យបានជាលោកិយវិបាកចិត្តខ្លែងលោកិយវិបាកហ្នឹងយើងអត់សំដៅទៅលើកុសលឬអកុសលទេណាគិតរួមប៉ុន្តែថ្មឲ្យញាតិញោមរស់គិតរួមហ្នឹងបន្តិចតើលោកិយវិបាកចិត្ត32ហ្នឹងមានអីខ្លះអាហេតុកវិបាក15គុណចាបងអានេះអាហេតុកវិបាក15មហាវិបាក8មហាវិបាក8មហាកតវិបាក9អាហេតុកវិបាក15ហ្នឹងចែកជា2ហ្នឹងស្អីខ្លះអកុសលវិបាក7កុសលវិបាក8មហាវិបាក8មហាកតវិបាក9បាទបងគ្រប់ចាំម៉េះញោមចាំម៉េះមិនបានចាំម៉េះញោមភីនីអញ្ញោមញោមណាញោមសេងលៀងមិនតែមែនញោមធ្លាប់រៀនអូធ្លាប់រៀនអត់ឡើងបងនឹងអានិសងនៃការរៀនអញ្ចឹងញាតិញោមយើងអាច reflect ក្នុងការគិតបងអញ្ចឹងកន្លែងនេះវាដើរតួជាហេតុកន្លែងនេះដើរតួជាផលក្នុងអត្ថរសហ្នឹងណាអញ្ចឹងដូចអាត្មាបជាអញ្ចឹងថាញាតិញោមមើលបីដកកដោយបសូនកដោយអធិកថាកដោយកលែងខ្លះលោកសំដែងនៃផ្សេងអំពីគ្នាអញ្ចឹងកាន់យកនៃណាក៏កាន់ទៅនៅដូចកលែងធម្មរស់អញ្ចឹងលោកពោលអំពីព្រះណបលោកកតរៈធម9នោះមាន4ផល4បូកនឹងនិព្វាន1អកលែងខ្លះលោកពោលត្រឹមតែមាន4ទេហើយដល់តែអត្តរស់លោកពោលផល4អញ្ចឹងទៅផលចិត្តណាមាន សំដៅយកផលចិត្តទៅបាត4ហើយដល់វិមុតតរស់នឹងលោកសំដៅយកព្រះណបព្រះនិព្វានអញ្ចឹងពាក្យថារស្សៈរស្សៈក្នុងទីនេះមិនមែនសំដៅទៅលើតួរបស់រសជាតិទេណាជារូបអាចង់នេះពីទី1ទី2ដែលយើងនិយាយគ្នាមិញនេះមិនមែនសំដៅលើរូបធម៌ទេសំដៅលើនាមធម៌ដែលឲ្យឈ្មោះថាជាធម្មរស់រស់នឹងឯងវាបង្កើតឲ្យមានជាប្រភេទហេតុហើយវាបង្កើតឲ្យមានជាប្រភេទផលតែមិនមែនតួរស់រះសារម្មណ៍នឹងទេអានឹងគ្រាន់តែជាអត្តបញ្ញត្តិមួយនៅក្នុងព្រះធម៌នៅក្នុងគោលរបស់ពុទ្ធសាសនាដែលព្រះអង្គសម្ដែងតែប៉ុណ្ណឹងអូហើយទី3ហៅថាវិមុតតរោះគឺបានដល់ព្រះនិព្វានណាវិមុតហ្នឹងគឺប្រែថារួចផុតសលាចាករួចផុតសលាចាកក្នុងទីនេះគឺសំដៅទៅលើការរួចសលាចាកនៅកិលេសទាំងឡាយទាំងពួងពីព្រោះព្រះនិព្វានវាមានសន្តតិលក្ខណៈតែមួយទេគឺការស្ងប់សភាពស្ងប់របស់ព្រះនិព្វានណាអាត្មាមិនដែលពាល់ដែរគ្រាន់តែថាវាស្ងប់ចាក់តួរបស់កលេសនឹងឯងជាលក្ខណៈរបស់ព្រះនិព្វាន
ហ្នឹងអញ្ចឹងអញ្ចឹងកន្លែងពាក្យថាវិមុតតិរសហ្នឹងគឺសំដៅទៅលើរសមួយដែលជាជាការរួចផុតសាឡាចៈនៅកលេសគឺបានដល់ព្រះនិព្វានអញ្ចឹងហើយបានជាព្រះនិមិត្តប្រភេទអង្គសំដែងនៅក្នុងបៃដកលេខ11ញាតិញោមព្រះអង្គសំដែងពីមហាសមុទ្រក្នុងមហាសមុទ្រហ្នឹងព្រះអង្គសំដែងរៀបរាប់ពីជំរាលជំរៅរបស់មហាសមុទ្រទាំងទី8ទី9នេះណាស់ថ្មធ្លាប់ទៅសេដាក់ផុសម្ដងដែរភ្លេចបាត់ហើយដែលព្រះអង្គសំដែងថាមនុស្សភិក្ខុទាំងឡាយនៅក្នុងអរិយវិន័យនេះធម៌និងវិន័យអញ្ចឹងពាក្យថាធម៌និងវិន័យហ្នឹងគឺបូកទាំងអស់ធម៌និងវិន័យនេះមានរសតែម្យ៉ាងគឺវិមុតតិរសយ៉ាងណាមិញឧបមាទៅនឹងមហាសមុទ្រសមុទ្រទៅបីជាវាធំល្វឹងល្វើយប៉ុណ្ណាតែរសជាតិវាតែមួយទេគឺរសជាតិប្រៃយ៉ាងមិញធម៌វិន័យរបស់ព្រះអង្គគឺប្រព្រឹត្តទៅដើម្បីវិមុតតិរសតែម្យ៉ាងយ៉ាងញោមរក្សាសិលក៏ដោយសមាធិក៏ដោយការចម្រើនបញ្ញាឧបការៈផ្សេងផ្សេងយ៉ាងណាក៏ដោយតែប្រព្រឹត្តទៅក្នុងរសតែមួយគឺព្រះនាមព្រះនិព្វានប្រព្រឹត្តទៅដើម្បីលះបង់ដើម្បីរួចចាកនៅកលេសហ្នឹងអញ្ចឹងនៅក្នុងវិន័យរបស់ហ្នឹងគឺទៅតាមប្រសពផ្សេងផ្សេងព្រះអង្គសម្ដែងនៅក្នុងវិមុតតិរសហ្នឹងព្រះអង្គបំាយទៅនៃផ្សេងផ្សេងទៀតក៏ថាកន្លែងនេះគ្រាន់តែសង្កត់ន័យមួយថាព្រះអង្គផ្ដោតទៅលើព្រះនិព្វានដែលជាទួលសភាពនៃការស្ងប់ចាកនៅកលេសទាំងឡាយទាំងពួងចំណុចទី4ហៅថាអាយតនៈរសគឺបានដល់រសារម្មណ៍សម្ដៅដល់រសផ្សេងផ្សេងសរុបមកមាន6អញ្ចឹងនៅក្នុងបីដកខ្លះអត្ថកថាខ្លះប្រសូតខ្លះព្រះអង្គសម្ដែងនឹងមានរាប់រសនឹងខ្លះមានផ្សេងផ្សេងប៉ុន្តែមានរសជាតិខារសជាតិស្អីស្អីផ្សេងទៀតប៉ុន្តែបូសរុបមកវានៅតែ6នឹងឯងទៅតាមអត្ថបទព្រះអត្ថកថាណែ6នឹងមានដូចជាអំពិលៈយើងនិយាយ7 7អំពិល7ប្រែជូរតែយើងប្រឡេប្រែជូរប្រែថារសជូរមធរៈមធុនឹងទៅខ្មុំណែប្រែថារសផ្អែមលោនិកៈប្រែថារសប្រៃបដកៈប្រែថាហិលតតៈល្វីងកសាវៈចតណែចង់ចង់រសជាតិថែមប្រមាណក៏ប្រមាណបានតែជារួមសរុបមកគឺមាន6រសហ្នឹងចឹងញាតិញោមបជាបឋមនៅក្នុងប្រសោតខ្លះនៅក្នុងអភិធម្មក៏ព្រះអង្គមានសម្ដែងដែរដែលព្រះអង្គបញ្យលប្រាប់ពិខុទាំងឡាយកំណត់ដឹងអំពីរសមានរសខារសហលរសប្រៃរសជូរខ្លះមានរសផ្អោមទៀតចឹងកន្លែងនេះគឺសំខាន់មែនទែនហើយថ្មាបញ្យលលក្ខណតិចតុកៈអេលេសួរនេះសិនយល់ញាតិញោមយល់4ហ្នឹងអត់ទេបញ្ចប់មេរៀនរសមួយទៀតយល់បានចាក្រុងហើយអ្នកត្រៀមឆ្លើយសំណួរនេះមួយបាទខ្មែរបញ្យលនេះហើយចាំសួរសំណួរក្រោយចុងម៉ោងលក្ខណៈតិចតុកៈរបស់រះសារម្មមួយជីវហាបដិហណៈអ្នកលក្ខណៈមានការប៉ះផ្ទុបនឹងជីវហាប្រសាទជាលក្ខណៈអញ្ចឹងតួរបស់រះសារម្មនឹងគឺវាទៅប៉ះផ្ទុបនឹងអណ្ដាត2ជីវហាវិញ្ញាណសវិសយភវៈរះសាំងមានភាពជាអារម្មណ៍ឲ្យជីវហាវិញ្ញាណកើតឲ្យជីវហាវិញ្ញាណជាកិច្ចអញ្ចឹងវាជាអារម្មណ៍ដល់ចំពោះគឺជីវហាវិញ្ញាណទី3តាសេវៈកោចរៈបច្ចុប្បថានឹងមានភាពជាទីកោចររបស់ជីវហាវិញ្ញាណនោះឯងជាផលអញ្ចឹងគឺសភាពរបស់ជីវហាវិញ្ញាណវាតតាងយកអារម្មណ៍នឹងវាប្រត់ទៅក្នុងអារម្មណ៍នឹងទី4ចតុមហាភូតានឹងមានមហាភូតរូប4ជាហេតុចិត្តណាអញ្ចឹងអានឹងឯងវាជាបច្ច័យនាំឲ្យកើតនៅរះសារះសារម្មណ៍រះសារម្មណ៍វាតតាងក្នុងមហាភូតរូប4នឹងឯងជាបតបឋានបញ្ហាកម្មចូលរួមឆ្លើយសំណួរតើភាពហល់របស់មតិថ្មចាញ់មតិញញុំថ្ងៃមុនដាក់តន្តិចសោះលេងអូយអស់តែមួយថ្ងៃវងងាកហ្មងឈឺពោះតើភាពហល់របស់មតិជាលក្ខណៈរបស់រះសារម្មណ៍ឬជាលក្ខណៈរបស់ទេជោធាតពេលញ៉ាំទៅវាហល់វាក្តៅអីចឹងណាដូចក្នុងព្រះអធិកថាលោកពលថាបដុកៈនឹងរសជាតិហល់
អានឹងហៅថារសជាតិហិលអញ្ចឹងសំណួរអាត្មាសួរថាភាពហិលរបស់មន្តិសជាលក្ខណៈរបស់រាសារមឬជាលក្ខណៈរបស់តេជោធាតុកណាសូមឆ្លើយថារាសារមទេកណាឆ្លើយថាអកណាឆ្លើយថាតេជោធាតុឆានជាងទេពួកពេលហូបទៅក្តៅខ្លាំងហ្នឹងសូមឆ្លើយថាតេជោច្រើនជាងហើយរសាររសាមានតិចជាងពីពីរមានតិចមានច្រើនទៀតខ្ញុំចាំមិនយ៉ាងប៉ះតែយើងអត់លាកអញ្ចឹងតេជោធាតុច្រើននោះថារសារមទេនោះចារសារមនឹងចាយថារសារមទេចាបាទទឹកសម្លខ្លៅខ្លាំងដាក់ទៅលាកមាត់សិនចាំឲ្យតាមរសារមវាតាមក្រោយមកកណ្ដាលជុលចឹងបាទកណ្ដាលសូមឆ្លើយថាជាលក្ខណៈរបស់រសារមពុនចាស់បាទជាលក្ខណៈរបស់រសារមសូមឆ្លើយថាជាលក្ខណៈរបស់រះត្រាសាររហងដែរនំចាស់បោចារិបផ្សេងទៀតលើកអំណះអំណាងផងបានអត់ទេញោមលើកអំណះអំណាងបំបែកមិនឲ្យចេញជារះសារមកណាសូមឆ្លើយមិញថាជារះសារមដោយហេតុថាវាដឹងធិតហលតាមជីវហាវិញ្ញាណចាស់គ្រូតាមជីវហាសាមដឹងតាមជីវហាប្រាសាទដែលជីវហាវិញ្ញាណជាងដឹងម្ចាស់គ្រូបងមកតែចាំមកតែរះសៈរមនឹងវាមកប៉ះនឹងរះសៈប្រាសាទនឹងតែតែវាមកប៉ះនឹងរះសៈជីវហាប្រាសាទជីវហាប្រាសាទវាបានទៅជាជីវហាវិញ្ញាណម្ចាស់គ្រូកណាយល់ចឹងបងចាំនេះផ្សេងទៀតយល់ឃើញមិនដែរញោមជួយពិភាក្សាតិចមើលនេះខ្ញុំកណានិយាយថាជាលក្ខណៈរបស់រះសារមព្រោះមិញយើងរៀនអំពីរះសៈរះសារមហ្នឹងក្នុងហ្នឹងវាមានអាយតនៈរះសៈអញ្ចឹងមានជੂប្រែកផ្អែមហិលអីអញ្ចឹងអញ្ចឹងហិលវានៅក្នុងនឹងដែរអញ្ចឹងកណានិយាយថាវាជារបស់រះសារមលោកចាណាអរគុណអូចាញ់ញោមផ្សេងទៀតបងមានមិនដែរយល់ឃើញមិនទៀតដែរលោកចាគ្រូបកណាយល់ថាតេជោធាតុជាហេតុចៃនាំឲ្យរះសារមកើតចាគ្រូតេជោធាតុនាំឲ្យជាបច្ច័យរះសារមកើតពួកអីមន្តិសហ្នឹងវាលក្ខណៈវាហលវាដោយសារវាបើកណាហូបទៅវារលាកក្តៅរលាកលៀនតាមវាអីចឹងវាទីក្តៅពេលរះសារមដល់ពេលទៅប៉ះនឹងពីវាហៅប្រសាទនាំឲ្យជឿហៅវិញ្ញាណកើតឡើងវាក្តៅដោយសារតែតែជោធាតនេះជាហេតុបងតើប៉ណ្ណឹងខ្ញុំលក្ខណៈណាកុំចាម៉ែចង់ស្ដាប់ញាតិញោមផ្សេងផ្សេងទៀតបងណាក្រោយយើងរៀនហើយយើងអាចវិភាគទៅលើរូបធម៌នឹងបានតាមរយៈបែបណា
កន្លែងនេះបើញាតិញោមផ្នែកខាងពេទ្យខាងជីវវិទ្យាក៏ល្អដែរបងផ្នែកខាងជីវវិទ្យាគាត់អាច separate តាក់ទងទៅនឹង test តាក់ទងទៅនឹងsubstance របស់ប្រទេសអីចឹងណាចាក់គ្រូអឺប្រហែលថាសឡោកំពុងតពុះក្តៅប្រភេទយើងអបះមាត់មនាលិកមាត់ហើយចាក់រសជាតិទឹកក្រោយចឹកយ៉ាងមិនដាក់ទៀតចេញដល់ណាទៀតនឹងទុកម្ដងសិននិយាយរឿងប្រទេសសិនញោមគណៈគណចាស់គណៈសមកម្មខាងចែកគណចាស់ភាពផលរបស់ប្រទេសនឹងវាជាគណៈរបស់រក្សារំហើយដែលយើងដឹងរក្សារំនោះគឺដោយជីវហាវិញ្ញាណណាគុណម្ចាស់បានយើងដឹងថាវាហលវាអីហ្នឹងគឺដោយសារជីវហាវិញ្ញាណបងមានទេទេញោមសុភីញោមសុផាន់ញោមយល់ឃើញមែនដែរញោមថ្ងៃនេះកណាកណានមស្ការហើយកុំបងចាអឺយើងតាមមេរៀនយើងភាពហលរបស់ប្រទេសហ្នឹងវាជារក្សាអារម្មណ៍បានថាវាជាអារម្មណ៍របស់ជីវហាវិញ្ញាណតែដល់ពេលយើងញ៉ាំប្រទេសទៅវាមានភាពក្តៅអញ្ចឹងអាភាពក្តៅហ្នឹងវាជាកិច្ចចូលធាតហើយវាប៉ះជាមួយនឹងកាយវិសាដែលមាននៅលើដាប់ហ្នឹងបានន័យថាដាប់យើងហ្នឹងក៏មានកាយវិសាហើយដាប់ហ្នឹងក៏វាមានជីវហាបាសាដែរអញ្ចឹងបើដោយបរមត្តយើងបែងចែកថាបើហលវាជារក្សារំតែបើក្តៅវាជាតេជោធាតទេណាបងចាណាមានប៉ុណ្ណឹងអូបងណាខ្ញុំបែងចែកតាមលក្ខណៈរបស់ប្រទេសហើយញោមផ្សេងផ្សេងទៀតញោមសវណ្ណឃើញមិនដែរញោមកណាស្ដាប់សិនទៀតខ្ញុំស្ដាប់ម្ដងទៀតអូស្ដាប់អត់តណែចាញោមសំភ័សញោមយល់ឃើញមិនដែរញោមខ្ញុំចាក់ទៅយើងនិយាយពីផលរបស់ម្ទេសហ្នឹងណាខ្ញុំចាក់វាមានលក្ខណៈច្រើនណានៅពេលដែលយើងញ៉ាំចូលទៅវាធ្វើឲ្យយើងកហល់កហាយក្នុងមាត់ហើយដល់ពេលទៅចូលទៅដល់ក្នុងពោះពេលខ្លះអ្នកខ្លះដាក់ទៅចុកពោះឈឺពោះអ្នកខ្លះញ៉ាំម្ទេសទៅធ្វើឲ្យយើងកើតមុនកើតអីគុណចាំងអញ្ចឹងលក្ខណៈរបស់វាច្រើនណាស់វាផ្ដល់នៅអ្វីដែលថាអត់ល្អច្រើនម្ទេសអូហើយក្នុងហ្នឹងគុណសុភ័ណ្ឌនិយាយចាំវាមានតែចូលធាតុជាហេតុចិត្តដែរហ្នឹងហេតុអត់ជាបច្ច័យដែរគុណចាស់បាទប្រទេសហ្នឹងវាធ្វើឲ្យស្ដៅវាមាននិយាយទៅបើយើងនិយាយទៅវាមិនមែនតែចូលធាតុទេវាមានទៅដល់វាយោធាតុអីទៀតណាគុណចាស់ប្រទេសហ្នឹងអ្នកខ្លះដាក់ទៅរៀកហ្មងរៀកហ្នឹងមានខ្ចូលក្នុងហ្នឹងដែរណាណាមកដល់គុណចាស់បងមុននឹងរៀងដល់ខ្ចូលដែរគុណចាស់ទម្លេឥឡូវថ្មសួរជាវិញញោមប្រទេសបើសិនជាយើងគិតក្រៅពីភាពហិលរបស់វាពេលយកមកញ៉ាំសាផ្អែមឬវិជូរលោកចាស់គ្រូបើវាទុំវារៀងផ្អែមទេតាទៀន
វាផ្អែមដែរមានលក្ខណៈផ្អែមខ្លះដែរនៅក្នុងនឹងហើយវាមានជាតិជូរតិចតិចប៉ុន្តែវាជាតិនៅក្នុងនឹងវាតិចទេបើណែអាលក្ខណៈប្រកបវាគឺជាហិលណែហិលប្រកបខ្លាំងចេញមុខតែម្ដងតែបើម្ទេសទុំវិញផ្អែមដែរចាស់គ្រូសបកវាទៀតអូនមិនដាបើម្ទេសផ្លោកអាហ្នឹងវាហិលហើយផ្អែមវាជូរហើយផ្អែមទេសផ្លោកតែបើអាម្ទេសប្រភេទម្ទេសនេះអត់ទេទេហ្នឹងក៏មានជាប់ឯងមីងយកសបកមកនេះទៀតមើលមានមាននៅក្នុងហ្នឹងមានមានជូរហើយម្ទេសហ្នឹងហិលខ្លាំងដោយសារគ្រាប់ឯញោមមែនទេចាគ្រាប់សៃគ្រូចាគ្រាប់ហ្នឹងទៅសៃសាច់វាអឺថ្មធ្លាប់គ្រាប់ហ្នឹងទៅសៃតែប្រតាក់ខ្លាំងបងថ្មធ្លាប់ឲ្យលោកដាក់ម្ទេសដែរប៉ុន្តែឲ្យលោកកោសឲ្យគ្រាប់ហ្នឹងចេញធ្លាប់ឲ្យលោកដាក់យកគ្រាប់ចេញទៅហើយលោកធ្វើកិច្ចយកក្រមនឹងចេញទៅយកតែសាច់ម្ទេសកោសកោសឲ្យអស់អាជាតិទឹកវានៅក្នុងនឹងទៀតដាក់យកពណ៌ក្នុងរបស់ឆានអីចឹងទៅអឺចាញោមពីនេះយល់ឃើញមែនណាញោមនេះសំណួរយ៉ាងសំណួរចុងមេរៀនបងកណ្ណាសូមឱកាសទាំងចាញោមអកណាតាមតាមអឺលក្ខណៈរបស់ម្ទេសគឺរស់ហាលហើយអឺរស់ហាលនឹងជារក្សាអារម្មណ៍ហើយនៅក្នុងអឺប្រាសាទរូបប្រាសាទរូបអឺអមែនជាមហាប្រាសាទនឹងប៉ះជាមួយនឹងអឺរក្សាអារម្មណ៍នឹងវាធ្វើឲ្យហាលនឹងវាទៅដឹងដោយដោយអឺជីវហាវិញ្ញាណបើដោយបរមត្តនៅហាលហ្នឹងអឺតេជោធាតមិនមែនជាកណាចង់ថាតេជោធាតដោយបរមត្តគឺក្តៅនិងនឹងត្រជាក់តែហាលហ្នឹងមិនមែនជាលក្ខណៈរបស់តេជោធាតទេអញ្ចឹងកណាគិតថាអឺហាលហ្នឹងអឺគឺជារក្សាគឺជាអឺរសជាតិហាលហ្នឹងមិនមែនជាដេជោធាតកណាចង់ថាវាជារក្សារក្សាជាគឺជារក្សាអារម្មណ៍អញ្ចឹងរសជាតិហាលហ្នឹងមិនមែនជាដេជោធាតទេកណាចង់ថាវាជាលោះជារសារម្មណ៍បងខ្ញុំចង់និយាយថាហលនឹងជារសារម្មណ៍ទៅណាខ្ញុំក៏លៀងយល់ឃើញមែនណាញោមកណានេះមកស្កាន់ចាប់ព្រោះកន្លែងហ្នឹងកណាយល់ឃើញថាវាជាលក្ខណៈរបស់រសារម្មណ៍ដោយសារមេរៀនមិញចាប់គ្រូលើកថាអាយតនៈរបស់រស់សំដៅទៅដល់រសារម្មណ៍ហើយគឺរស់ផ្សេងផ្សេងទូទៅចឹងកណាយកឃើញចឹងចាគ្រូបងចាញោមភីនីកណាអឺកណាយល់ចំពោះកណាគឺកណាយល់ថាអឺធម្មតាអត្តសេចក្តីអឺលោកម្ចាស់ដាក់នឹងក្រោមគឺបញ្ជាក់នៃទៅគឺអនិហានៃហ្នឹងគឺបញ្ជាក់ទៅអត្រសារម្មណ៍ហ្នឹងពួក6យ៉ាងដែលគ្រប់បិចតែអស់គឺប៉ហិលប្រៃលវិញនឹងថាអីហៅថារក្សារំអញ្ចឹងក្នុងលក្ខណៈនេះកណាថាជារក្សារំលោកម្ចាស់ហើយបើថាតង្ហាធាតុដីទៅហិលអីអីជាធាតុដីក្តាក់ទៅ
ហ្នឹងលើចិត្តយើងបងអោននេះយើងចង់បងអោនទៅហ្នឹងក៏បានដែរប៉ុន្តែដែលអត្តនៃសេចក្តីនេះគឺលោកសំដៅទៅលើយករក្សាអារម្មណ៍ពីព្រោះរួម6យ៉ាងក៏3ត្រីអស់គឺផ្អែមជូរហឹរប្រៃល្វីងខាហៅថារក្សាអារម្មណ៍អញ្ចឹងកណ្ដាលសូមឆ្លាត់អារម្មណ៍លោកចា៎បងអរគុណញោមនឹងអញ្ចឹងកន្លែងនេះថ្មដាក់មកដើម្បីឲ្យញាតិញោមនឹងគិតតែប៉ុណ្្នឹងឯងបងក៏ថាយើងអាចវិភាគបានព្រោះគណៈពេលដែលយើងបរិភពមតិចូលទៅយើងប្រើពាក្យថាហលហើយមតិយើងដឹងឯងវាជាសារធាតុម្យ៉ាងជាប្រភេទគីមីម្យ៉ាងដែលវាចូលទៅបំលែងសារធាតុនៅក្នុងរាងកាយហ្នឹងឲ្យយើងក្តៅណាសារធាតុគីមីហ្នឹងអង់គ្លេសហៅអីគេcapsaicin អញ្ចឹងញោមណាសារធាតុម្យ៉ាងនេះគឺចូលទៅបំលែងក្តៅទៅហើយម្ទេសហ្នឹងគឺវាមានសារធាតុវាមានទគុណសម្បត្តិមានទគុណវិបត្តិដែរដូចញោមខ្ញុំណាលើកឡើងមុននេះបងណាថាម្ទេសវាមានគុណវិបត្តិច្រើនអីចឹងណាប៉ុន្តែវាក៏មានគុណសម្បត្តិខ្លះខ្លះដែរព្រោះថាវាមានតិចច្រើនតែប៉ុណ្ណឹងចំពោះភាពហឹររបស់ម្ទេសវាជាតួរបស់បញ្ញត្តិពាក្យថាហឹរណាណាហើយបើយើងបញ្ញត្តិដាក់នៅក្នុងរស់យើងយកពាក្យហិលហ្នឹងទៅប្រើក៏បានណាអញ្ចឹងតែពេលខ្លះយើងប្រើពាក្យថាក្តៅហ៎ដោយសារយើងជាប់មួយបញ្ញត្តិពាក្យថាក្តៅឧទាហរណ៍ថាញ៉ាំម្ទេសទៅវាទៅជាហិលវាកាហាយអាកាហាយហ្នឹងតួក្តៅវិញណាញោមដាក់ទៅគឺវាក្តៅក៏ហិលកាហាយតែម្ដងអញ្ចឹងហើយបានជាម្ទេសយើងមិនអាចយើងមិនដាក់តាមចូលក្នុងមាត់ផងយើងដាក់ទៅលើស្បែកក៏វាធ្វើឲ្យរលរៀលដែរបែកស្បែកណាស្បែកថ្មហ្នឹងញាតិញោមហ៊ានតែដាក់ម្ទេសលើស្បែកអីមកគឺទៅហ្មងឡើងកន្ទួលដូចស្អីចឹងក៏ហមរលយកតែម្ដងណាអញ្ចឹងតួរបស់សារធាតុវានឹងគឺវាមានឥទ្ធិពលនៅក្នុងហ្នឹងប៉ុន្តែទោះបីជាញាតិញោមកាន់យកពាក្យថាហិលក៏ដោយត្រូវសង្កេតលក្ខណៈមួយទៀតដែលវាជាសារធាតុម្យ៉ាងវាបញ្ចេញពីក្នុងធាតុហ្នឹងមកណាដូចជាពេលញាតិញោមប្រសាទៅក្ដៅក៏ហល់ក៏ហាយធ្វើឲ្យប៉ះពាល់អីក៏សិតតែវាមានតួរបស់តេជោធាតុវាអាស្រ័យនៅក្នុងប្រទេសនឹងស្រាប់តែហើយអញ្ចឹងគ្រាន់តែឲ្យកំណត់ដឹងថាបើសិនជាគណៈពេលដែលវាប្រតិកម្មធាតុនៅក្នុងរាងកាយរបស់យើងនៅពេលដែលបរិភពម្ទេសចូលទៅអានឹងឯងគឺជាអំណាចរបស់តេជោធាតុវាធ្វើការប៉ុន្តែភាសាបញ្ញត្តិនៅក្នុងពាក្យថាហិលហ្នឹងគឺជាឈ្មោះរបស់រះសារ៉មនឹងឯងប៉ុន្តែនៅពេលដែលយើងបរិភពទៅអាតួនៅក្នុងនោះវាទៅប្រតិកម្មធាតុទៀតវាទៅជាក្តៅខ្លួនវាទៅជាអីអានឹងគឺដោយអំណាចរបស់តេជោធាតុហ្នឹងវាទៅកើតឡើងនៅក្នុងរាងកាយរបស់យើងនៅពេលដែលវាចូលទៅវាប្រតិកម្មហ្នឹងហើយអញ្ចឹងប្រតិកម្មនឹងមិនរូបធម៌ខ្លះវាជាអាហារជារូបរូបដែលវាកើតអំពីអាហារអញ្ចឹងពេលខ្លះវាធ្វើឲ្យញាតិញោមឡើងពងលឿងលៀកឡើងក្រហមណាត់អីចឹងទៅអញ្ចឹងរូបធម៌វាដោះវាកើតឡើងពីចំណីអាហារហ្នឹងអញ្ចឹងវាធ្វើឲ្យប្រតិកម្មអញ្ចឹងហើយបានជាប្រភេទនៅក្នុងព្រះអត្ថកថាលោកពោលអំពីពស់ប្រភេទ4ទៅ5ក្បាលហ្នឹងជាប្រភេទពស់ដែលចឹកទៅវាមានសារធាតុពឹសនៅខាងក្នុងយើងដឹងហើយថាក្នុងខ្លួនវាបើយើងនិយាយពីទឹកពឹសរបស់វាវាតិចទេប៉ុន្តែនៅពេលដែលសារធាតុនឹងវាចូលទៅអាតួទឹកនឹងឯងវាទៅដុតរាងកាយតួរបស់ពឹសនឹងឯងវាចូលទៅបំលែងគេថាប្រតិកម្មធាតុគីមីដែលវាមាននៅក្នុងពស់ហ្នឹងឬក៏បើយើងនិយាយនៅក្នុងម្ទេសក៏វាមានសារធាតុប្រតិកម្មគីមីម្យ៉ាងនៅពេលដែលវាចូលទៅដល់ក្នុងរាងកាយមនុស្សបើអ្នកណាចាញ់ម្ទេសអញ្ចឹងទៅហើយកោសិកាជាលិកាដែលញាតិញោមមិនអាចត្រមត្រោទៅនឹងម្ទេសនឹងបានវាធ្វើឲ្យប៉ះពាល់សុខភាពអញ្ចឹងគ្រាន់តែឲ្យកំណត់ដឹងលក្ខណៈទោះបីជាម្ទេសនេះលោកចាត់ចូលអំពីរស់ដែលពាក្យថាហិលក៏ដោយក៏ប៉ុន្តែវាមានលក្ខណៈពិសេសដែលវាសម្ដែងអាការៈឯកប្រកបដែលយើងដឹងបានតាមរយៈក
ការបរិភោគតាមរយៈការដាក់ប៉ះពាល់រាងកាយអីវាធ្វើឲ្យយើងដឹងក្តៅដឹងអាតួរបស់តេជោធាតុនឹងនៅក្នុងប្រទេសនឹងប្រកបដែរនឹងអញ្ចឹងសរុបរួមមកគឺវានៅតែក្នុងរូបធម៌នឹងឯងគាត់តែឲ្យបំផែកណាអញ្ចឹងថ្មថាតាពីហេតុរបស់ប្រទេសជាលក្ខណៈរបស់រាសារមឬជាលក្ខណៈរបស់តេជោធាតុអញ្ចឹងបាទរបៀបវានិឆ័យវាជាពីហេតុរបស់រាសារមមែនប៉ុន្តែបាទលក្ខណៈក្តៅដែលចេញពីប្រទេសនឹងមកវាធ្វើឲ្យប្រតិកម្មរាងកាយរូបធម៌ដែលវាដោះកើតឡើងនៅក្នុងរាងកាយកាលោកាលុតនឹងអានឹងវាជាសារធាតុម្យ៉ាងទៀតនឹងយើងហៅថាជាពួកតេជោធាតុពីនឹងនៅក្នុងនឹងឯងបាទសរុបរួមមកឲ្យខ្លីដូចខ្ញុំសុផុនក៏លើកឡើងពីខាងដើមអញ្ចឹងបងលក្ខណៈវារបាយបែបអញ្ចឹងដើម្បីឲ្យយើងគិតពិចារណាណាតំបងថ្មដាក់ណៅកន្លែងនឹងដែរហើយថ្មគិតថាអីកន្លែងនេះដូចមានអារម្មណ៍ថាសំខាន់ខុសពីរសជាតិផ្សេងផ្សេងដោយសារតែពេលញ៉ាំទៅវាធ្វើឲ្យយើងក្តៅហ៎អញ្ចឹងញាតិញោមយកមកសង្កេតទៅឲ្យបានកំណត់មួយថាប្រទេសជារសារងកប៉ែតមែនប៉ុន្តែលក្ខណៈដែលក្តៅចេញពីប្រទេសហ្នឹងអានឹងជាទូតតេជោធាតចាប់ណាចឹងញាតិញោមឆ្លើយត្រូវច្រើនគ្នាបងញាតិញោមយល់ច្រើនហ្នឹងប៉ុណ្ណឹងឯងអស់ហើយចាប់ហើយក្នុងកន្លែងនេះមួយទៀតបន្តិចនេះមកសុំបញ្ចប់បន្តិចនេះមួយទៀតកន្លែងនេះថ្មអានចូលតែម្ដងហើយមានការបញ្យលអីទាំងអស់ពីព្រោះបានរៀនរួចអស់ហើយផថាពិរមផថាពៈមានវចនថថាផស្សផស្សិតបន្តិផថាពេងឈ្មោះថាផថាពៈព្រោះអថាដែលភូតរូប3វាបោក៏3ប៉ះគប់ប៉ះគប់នឹងប៉ះគប់នៅកាយដូចរូបចាប់ដៃរូបធ្វើតសៃនេះជាដើមមហាពុទ្ធរូប3ដែលជាផោតពីរមមានអត្តសម្ដែងទុកហើយយើងរៀនហើយមុនគេព្រះអស់មហាពុទ្ធរូប4ហ្នឹងមួយទៀតលក្ខណៈតិចតុការបស់ផោតពី3សម្ដែងទុកហើយនៅក្នុងលក្ខណៈតិចតុការបស់បថវីតេជោនិងវាយោផោតពីរមនេះហើយដែលរួមបញ្ចូលក្នុងអារម្មណ៍ទាំង4ខាងដើមហៅថាកោចរៈរូបឬវិសយៈរូបសត្វតាជារូបដែលជាទីត្រៃតៃរបស់កាយវិញ្ញាណអញ្ចឹងអារម្មណ៍4ខាងដើមនឹងមានអីរសារម្មណ៍អសំទោសមានរូបារម្មណ៍សតិរម្មណ៍កន្ធិរម្មណ៍និងរសារម្មណ៍ទាំង4នឹងហើយបូកបញ្ចូលនឹងវាមួយទៀត5ជាផោតពីរម្មណ៍ចប់បាន5អារម្មណ៍ដ៏សំខាន់នេះហើយចប់គោចរៈរូប7កាលណាលោកចាស់5មិញ5មិញអីខ្លះលោកចាស់អារម្មណ៍5នេះញោមនេះនៅក្នុងនេះនេះពី1ដល់លេខ4បាន4អារម្មណ៍ហើយកន្លែងផតពីអារម្មណ៍នេះមួយទៀតបាន5រូបារម្មណ៍សតិរម្មណ៍កន្ធិរម្មណ៍រសារម្មណ៍និងផោថាពីអារម្មណ៍នៅក្នុងបណ្ដារូបទាំងអស់នេះគឺចែកជាអារម្មណ៍បាន5អារម្មណ៍ហ្នឹងណាយើងចែកតែប៉ុណ្្នឹងសិនណាថ្មអត់ទាន់បំបីដល់ធម្មារម្មណ៍ទេណាថ្មចង់ផ្ដោតតែ5អារម្មណ៍ហ្នឹងសិនណាលោកចាអញ្ចឹងយើងហៅវិសិរិយរូបក៏បានហៅកោចរៈរូបក៏បានយើងហៅ5ឬក៏7ទៅអត់លោកចាឬក៏4ហៅ7លោកចាហៅ5ក៏បានហៅ7ក៏បានបើហៅ4គឺវាបានត្រឹមតែ4តែបើហៅ7វាបានទាំង5ផងបើវិសិរិយរូបមានតែ4ទេបងវិសិរិយរូបមានតែ4ទេប៉ុន្តែលោកបញ្ចូលផលតាពីរ៉ាមមួយទៀតហើយបំបែកមកគឺនៅក្នុងមហាពុទ្ធរូបដោយសារតែពួកនេះវាសិតតែជាទីត្រាច់ចោទៅរបស់ប្រសាទរូបផ្សេងផ្សេងដែរញោមកណា
អឺអាត្មាឲ្យញាតិញោមចំណាំពាក្យថាចាស់ប្រាប់អញ្ចឹងក៏ចង់ខ្លាយដែរលោកចាស់ហៅ5អញ្ចឹងថាខ្លាយដែរ5អាត្មាហៅនិយាយពីអឺយើងហៅវិស័យរូប5ក៏បានដែរគឺយើងផ្ដោតទៅលើផលតាពីអារម្មណ៍តែបើយើងនិយាយ5គឺវាបាន7បើយើងនិយាយ7ក៏វាបាន5ដែរវានៅតែដដែលញោមសុផាន់បើយើងនិយាយ4គឺបានត្រឹមតែ4គុណញាតិញោមចំណាំពាក្យវិស័យនិងកោចរៈអាត្មាទៅនឹងថាសំខាន់ណាស់អានឹងគឺប្រែថាអារម្មណ៍អញ្ចឹងហ្មងប្រែថាអារម្មណ៍អញ្ចឹងណាមិនវិញញែកពីអីកោចរៈនិងវិស័យប្រែថាអារម្មណ៍តែប៉ុណ្្នឹងទៅបានណាអឺចាគ្រូកណាតើអត់ទៅបើវិស័យរូបបើវិស័យវិញវាបានតែអារម្មណ៍4ចុងនេះថាអញ្ចឹងមែនតែគ្រូតែបើកោចរៈវិញបានអត់ទេញោមពាក្យកោចរៈនិងវិស័យហ្នឹងនៃតែមួយញោមយល់ពាក្យនៃតែមួយអត់កណាបាននៃតែមួយហើយរួមទាំងអស់បាទអាត្មានិយាយតែពាក្យវិស័យក៏វានៅក្នុងកោចរៈនិយាយក្នុងកោចរៈក៏វាវិស័យចុះបើអារម្មណ៍តែ4នោះក៏កោចរៈដែរចាអារម្មណ៍តែ4នោះក៏ហៅថាកោចរៈក៏ហៅថាវិស័យដែរខ្ញុំឃើញពាក្យ4ឬ7អានឃើញនៅពាក្យនៅកតុយនេះ4ឬ7ហ៎កណាមចាគ្រូអញ្ចឹង4នោះក៏វិស័យអា7នោះក៏វិស័យអាត្មាចង់ដាក់ថា5ក៏បានតែបើនិយាយ5អាត្មាអត់ទៅសេអា3នឹងទេមកទៅសេជាផោតតាពីអារម្មណ៍វិញហើយអាត្មាដាក់បាញ់ព្រួយមកថាបាទថាវៃតេជោនឹងវាយោតែដើម្បីដាក់ឲ្យមកលៀតមកឃើញ7អាត្មាចង់ដាក់ថា4ឬក៏7ហ្នឹងតែម្ដងដើម្បីបំបែកទៅលើអង្គធាតរបស់រូបធម៌នីមួយនីមួយហើយញាតិញោមចំណាំទៀតវិស័យនឹងកោចរៈប្រែថាអារម្មណ៍បាច់ប្រែអីច្រើននេះប្រែថាអារម្មណ៍យើងហែកពីហែកអីហ្នឹងវាប្រែតាមន័យនឹងទៀតតែបាច់ហែកអីច្រើននេះគ្រាន់តែសំដៅលើអារម្មណ៍ទៅបានអញ្ចឹងយើងរៀនចប់វិស័យរូប7ហើយសរុបតើយើងរៀនបាន13រូបហើយអញ្ចឹងដល់សល់15រូបទៀតចប់អញ្ចឹងប៉ុណ្្នឹងចាស់ញាតិញោមទាំងអស់គ្នាទៀនចាស់ណាសម្រាប់ជាបុណ្យកុសលសូមញាតិញោមត្រៃអរអនុមោទនាទាំងអស់គ្នាផងហើយក៏សូមកមាទោសប្រតិណត្រ័យហើយក៏សូមខន្តីអធិស្ស្រ័យពីសំណាក់នៃព្រះថេរានុថេរៈពុទ្ធបរិស័ទគ្រប់គ្នាសម្រាប់ជីវិតកសោសូមឲ្យបានជាបច្ច័យនៃការរួចចាកទុក្ខតែម្យ៉ាងព្រះពុទ្ធព្រះអង្គឃើញច្បាស់ទៅធនណាសូមជាចំណាយដល់យើងខ្ញុំព្រះអង្គទាំងឡាយគណៈពេលនេះសូមថ្វាយបង្គំលានិងចម្រើនពរលាព្រះសូមអនុមោទនាចេញញោមពេលនេះផ្សាយមេត្តាចិត្តទុក្ខសាទុក្ខសាទុតាធុកសិទ្ធិគណៈសូមឱកាសលោកចន្ទទូអីណាដែលខ្ញុំករណាធ្វើឲ្យភ្នាក់ធាត់ហើយក្នុងគុណប្រពុតប្រធមប្រសងជាម្ចាស់ទូប្រពុតប្រធមប្រសងជាម្ចាស់អត់នៅទុំនោះដល់ខ្ញុំព្រះកពុទូអីណាដែលខ្ញុំប្រកាសអ្នកធាត់ចំពោះលោកទុំលោកម្ចាស់គ្រូអត់នៅទុំនោះដល់ខ្ញុំប្រកាសលោកណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅផងរីបុណ្យនេះចូលមានដល់ញាតិទាំងឡាយសូមឡាយចូលពិបាកអ្នកដល់នៅសេចក្តីសុខចិត្តសាធុសាធុសាធុរាត្រីសម្រាប់ជាសុខទាំងអស់គ្នាញាតិញោមដោយមេត្តាធម៌អរគុណ
ខ្ញុំមានញាតិផងខ្ញុំមានញាតិផងតែអរគុណតែគ្រូកណានមស្ការលៀនចាសអរគុណតែគ្រូកណានមស្ការលៀនទៀតសូមគោរពលៀនចាសអរគុណលៀនទៀតសូមគោរពលៀនញាតិផងអរគុណ